មុំញាក់ងាយខ្លួនហើយអើយអោណាខ្មែរអើយនៅដេកអត់ដល់ណាខ្មែរនឹងបាត់ធៀបម៉ាយម្ចាស់កានៅគេងាយដូនតាវត្តធរសាសនាគេបំក្លៃអស់ហើយមកខ្មែរនៅតែងើយឆ្លោះគ្នាខ្មែរកើតជំងឺងើយបដន់ទីចងកម្មៃវេរីអកូនខ្មែរអើយជាតិត្រូវអោវិនាសចូលសែនបើផ្លូវអោយយួនមកអើយហើយផ្ដល់សិទ្ធអោយយួននៅអើយជាតិណាយចិត្តខ្មៅអើយប្រលឹងខ្មែរអើយខ្លាយជាអោយ៉ាងណាt
ទៅខ្មែរបានសុខស្បាយអើយជាតិរួចទុកហើយរសជាតិអមតៈភ្ញាក់ឡើងកូនខ្មែរសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាទេបងប្អូននៅថ្ងៃនេះបាទហើយបងប្អូនតើឮសំឡេងខ្ញុំច្បាស់ទេធានបាទថ្ងៃនេះគឺជាថ្ងៃJuly 4នៅសហរដ្ឋអាមេរិកបាទហើយនៅខាងក្រៅគេកំពុងតែបាញ់កំជ្រួចបាទគេកំពុងតែបាញ់កំជ្រួចខ្លាំងនៅខាងក្រៅដែលប្រហែលជាឮក្ដុំក្ដាំងពេញនឹងដែរហើយមើលទៅបាទថ្ងៃនេះប្រធានបទរបស់ខ្ញុំនៅក្នុងការផ្សាយសម្រាប់រាត្រីនេះគឺខ្ញុំចង់បន្ថែមទៅលើវប្បធម៌នយោបាយថ្មីហើយខ្ញុំចង់ចូលរួមបង្ហាញនៅទស្សនៈយោបល់ខ្លះខ្លះបន្ថែមទៀតពាក់ព័ន្ធជាមួយគ្នានឹងវប្បធម៌នយោបាយថ្មីនេះយើងចាំមើលថាតើទស្សនៈវប្បធម៌នយោបាយថ្មីជាមួយនឹងការពិចារណានិងការវាយតម្លៃរបស់ខ្ញុំបកណាខ្ញុំបាទនឹងថាតើបងប្អូនប្រជាពលរដ្ឋខ្មែរយល់យ៉ាងណាពាក់ព័ន្ធជាមួយនឹងក្រុមបណ្ឌិតបញ្ញវន្តនិងសមាជិការរបស់គណៈបកសង្គ្រោះជាតិមួយចំនួនដែលកំពុងតែវល់វក់ជាមួយនឹងទស្សនៈនិងសកម្មភាពនយោបាយវប្បធម៌ថ្មីទាំងអស់នេះមុននឹងខ្ញុំបាទអរគុណបងប្អូនស្រាប់មុននឹងខ្ញុំនិយាយទៅដល់ប្រធានបទវប្បធម៌នយោបាយថ្មីខ្ញុំសូមអនុញ្ញាតស្វាគមន៍បងប្អូនបន្តិចសិនហើយខ្ញុំសូមអានឈ្មោះខ្ញុំឃើញស្រីតូចហើយនិងលោកអ៊ំមូសភីមសូមជម្រាបសួរខ្មែរអង្គរបាទសូមស្វាគមន៍និងជម្រាបសួរអណៃតកំពង់ចាមបាទ Happy July 4បាទ Happy July 4 to everybody in the United States បាទបងគ្រីស្ទបងគ្រីស្ទីណាផលបាទសូមស្វាគមន៍បងសុកធីតាបងខិនចម្រឿនបាទសូមស្វាគមន៍បងសុកធីតាសូមស្វាគមន៍បងម៉ងសារ៉ាត់បាទសូមស្វាគមន៍បាទម៉ារិនផាន់ម៉ាំកែវខ្ញុំអានមិនត្រូវសូមអធិស្ឋានបងអូនចឹមផាតសង្គ្រោះជាតិបាទសូមស្វាគមន៍សុម៉ាសមេតបាទសុម៉ាសមេតបាទសូមស្វាគមន៍បងសុខុមនិមសូមស្វាគមន៍លោកពុទ្ធិរីសេងសូមស្វាគមន៍ផងនួនបុផាសូមស្វាគមន៍តាឡាចសូមស្វាគមន៍ខ្វាងយូបាទសូមស្វាគមន៍មៃតាសូមស្វាគមន៍បងថៃភីមសូមស្វាគមន៍ថៅភីមសូមស្វាគមន៍ឃ្យូហនសូមស្វាគមន៍ផង
បាទបងគ្រីស្ទៀនបាទសូមស្វាគមន៍លីឡាយសូមស្វាគមន៍ហេងស៊ីវសូមស្វាគមន៍ជូនីតិនសូមស្វាគមន៍បាទទេពសៅសូមស្វាគមន៍បាទចាក់គីសេមសូមស្វាគមន៍ជាសេមសូមស្វាគមន៍បងវីរិនមែនសូមស្វាគមន៍សរុនទាវសូមស្វាគមន៍បាទជានីហែមសូមស្វាគមន៍ជេនឡាគីងដមសូមស្វាគមន៍បាទសួងកំយានសូមស្វាគមន៍អ៊ំអូនសូមស្វាគមន៍ទូនៅទីណាក៏ជាខ្មែរសូមស្វាគមន៍អូខេអារីសូមស្វាគមន៍សុគីនុនសូមស្វាគមន៍ខាន់សវណ្ណសូមស្វាគមន៍អូក៏សួស្តីខំសវណ្ណសួស្តីអាចកែក្រៅស្រុកជាទីនិរលឹកបាទស្វាគមន៍សັບសនខំសវណ្ណបាទស្វាគមន៍កណ្ដាលកូនចាស់រស់បន្ថនខ្ញុំបានសូមថ្វាយគុំកូនចាស់សូមស្វាគមន៍ចំពោះប្រវត្តិមានកណ្ដាលកូនចាស់រស់បន្ថនកណ្ដាលនៅបរាំងបងយ៉ារិនរស់រស្មីបាទសូមស្វាគមន៍ពុទ្ធិជាសូមស្វាគមន៍នៅតែរងចាំសូមស្វាគមន៍សមេតនុយសូមស្វាគមន៍កតសុភិបសូមស្វាគមន៍កតសុភិបសូមទោះកតសុភិបសូមស្វាគមន៍ឆេងសៀងលឹមសូមស្វាគមន៍អ៊ីវសវឿនសូមស្វាគមន៍ខាន់សុគុណសូមស្វាគមន៍លោកសច្ចៈសូមស្វាគមន៍អ៊ំសំអាតសូមស្វាគមន៍អ៊ួយសាវុតសូមស្វាគមន៍អរលក្ខសូមស្វាគមន៍បាទអរគុណបងប្អូនដែលបានចេញចូលរួមនៅក្នុងការផ្សាយផ្ទាល់របស់ខ្ញុំកណៃបាទនៅថ្ងៃនេះហើយអរគុណចំពោះបងប្អូនដែលអញ្ជើញមកនៅក្នុងការផ្សាយនេះបងណេតិនបងណេតិនលីបាទសូមស្វាគមន៍បាទសុស្ដីឆេងស៊ីងលីមបាទសមីនសេងសូមស្វាគមន៍បាទអរគុណបងប្អូននៅថ្ងៃនេះខ្ញុំប្រធានបទរបស់ខ្ញុំកັບទៅប្រធានបទនេះម្សិលមិញព្រឹកមិញខ្ញុំចង់ជជែកជាមួយនឹងលោកសច្ចៈផងចង់ লাই ខ្លួនឯងផងប៉ុន្តែប្រព័ន្ធ Facebook នឹងវាមានបញ្ហាយើងមិនអាច লাই បានគ្រប់គ្នាទាំងអស់ហ្នឹងអាច লাই បានបាទចឹងហើយបានជាទើបតែ Facebook ពេលនេះទើបតែដំណើរការឡើងវិញខ្ញុំជឿថាសំឡេងអាចច្បាស់ល្អហើយបងប្អូនអាចស្ដាប់បាននៅអ្វីដែលខ្ញុំបានលើកឡើងនៅក្នុងទីនេះហើយសម្រាប់បងប្អូនដែលជាប្រជាជនអាមេរិកខ្មែរអាមេរិកក្តីគឺថ្ងៃនេះគឺជាថ្ងៃបុណ្យឯករាជ្យគេហៅថ្ងៃ July 4របស់សហរដ្ឋអាមេរិកអញ្ចឹងខ្ញុំសូមនិយាយទៅដល់បងប្អូនទាំងអស់គ្នាថា Happy July 4ទាំងអស់គ្នាហើយនៅក្នុងថ្ងៃបុណ្យឯករាជ្យនេះគឺជាថ្ងៃពិសេសមួយរបស់សហរដ្ឋអាមេរិកហើយយើងក៏យើងមានថ្ងៃពិសេសមួយរបស់យើងដែរប៉ុន្តែសម្រាប់បងប្អូននៅសហរដ្ឋអាមេរិកបងប្អូនដែរជាប្រជាជនខ្មែរមានសិទ្ធិជាតិអាមេរិកាំងផងឬថាសូមសម្ដែងនូវការរីករាយចំពោះប្រទេសដែលមានការឯករាជ្យជាង200ឆ្នាំហើយនេះបាទអរគុណបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមបងប្អូនចាប់ផ្ដើមជជែកគ្នាពីរឿងណែវប្បធម៌នយោបាយថ្មីនឹងបន្តិចទៅចោះវប្បធម៌នយោបាយថ្មី
បើតាមដែលខ្ញុំដឹងគំនិតនេះគំនិតនេះមិនមែនជាគំនិតរបស់ក្រុមបណ្ឌិតបញ្ញវន្តទេគំនិតនេះវាមានការផ្ដួចផ្ដើមចេញមកពីក្រុមគណៈបកប្រជាជនកម្ពុជាអានឹងបើខ្ញុំរកអំពីប្រភពនៃបញ្ហាបច្ចុប្បន្ននេះបងប្អូនមិនអាចកុំជឿខ្ញុំឈប់អាចជឿខ្ញុំណាបងប្អូនកុំជឿខ្ញុំថាអ្វីដែលខ្ញុំលើកឡើងនឹងថាជាការចោទប្រកាន់ឬក៏ថាជាការលៀបពណ៌ទៅអស់លោកបណ្ឌិតបញ្ញវន្តមិនមែនទេខ្ញុំអត់ចង់លៀបពណ៌ហើយខ្ញុំក៏អត់ចង់ចោទប្រកាន់ទៅបណ្ឌិតបញ្ញវន្តដែរប៉ុន្តែវប្បធម៌នយោបាយថ្មីនេះតាមដែលខ្ញុំដឹងអំពីប្រភពគឺកើតចេញអំពីក្រមគណៈបកប្រជាជនកម្ពុជាហើយក្រមគណៈបកប្រជាជនកម្ពុជានេះគឺជាការរៀបចំដោយអាសម្លាញ់ម៉ណែតដែលជាអ្នកដឹកនាំរឿងនេះហើយរឿងនេះមិនមែនសម្រាប់នយោបាយបច្ចុប្បន្នទេបាទមិនមែនសម្រាប់នយោបាយបច្ចុប្បន្នទេគឺសម្រាប់នយោបាយអនាគតដ៏វែងឆ្ងាយសម្រាប់នយោបាយអនាគតដ៏វែងឆ្ងាយដូច្នេះហើយបានជាក្រមបញ្ញវន្តរបស់គណៈបកប្រជាជនមួយចំនួនគេរិះរកមជ្ឈបាយដើម្បីបង្កើតចរន្តថ្មីមួយពីព្រោះចរន្តថ្មីនេះដំបូងឡើយវាកើតចេញអំពីបរិបត្តិដែលថាគណៈបកសង្គ្រោះជាតិសូមអនុញ្ញាតឲ្យលោកហ៊ុនសែនមានការសម្រាកថ្នាក់ដឹកនាំកំពូលកំពូលនឹងរបស់គណៈបកប្រឆាំងនឹងក៏មានការសម្រាកទៅហើយទុកឲ្យក្មេងចំនួនក្រោយគេជាអ្នកដឹកនាំម្ដងរហូតដល់គោលនយោបាយរបស់គណៈបកសង្គ្រោះជាតិដើម្បីផ្ដល់នៃការយោគយល់ឲ្យខ្មែរនិងខ្មែរកុំឲ្យខ្មែរនិងខ្មែរមានការកាប់សម្លាប់គ្នាតទៅទៀតគណៈបកសង្គ្រោះជាតិបន្ទាប់ពីមានការរួបរមសាមគ្គីគ្នាជាមួយនឹងគណៈបក2ដែលច្បាច់បញ្ចូលគ្នាហើយគណៈបកសង្គ្រោះជាតិបានដាក់នៅគោលនយោបាយថាមិនយកខ្មែរណាជាសត្រូវប្រគួតប្រជែងដោយសន្តិវិធីប្រគួតប្រជែងទៅលើកម្មវិធីនយោបាយអ្នកឈ្នះមិនធ្វើបាបអ្នកចាញ់អ្នកចាញ់នៅតែជាគណៈបកប្រឆាំងនៅក្នុងរដ្ឋាភិបាលរហូតដល់គណៈបកសង្គ្រោះជាតិនិងបញ្ញវន្តមួយចំនួនដែលនៅខាងក្រៅស្ថានភាពរហូតដល់មានបណ្ឌិតមួយចំនួនគាត់បានលើកឡើងថាប្រសិនបើយើងធ្វើវិសោធនកម្មច្បាប់ដើម្បីការពារនាយករដ្ឋមន្ត្រីដែលអស់អាណត្តិឬដែលបញ្ចប់អាណត្តិដោយប្រជាពលរដ្ឋមិនបានបោះឆ្នោតឲ្យគាត់ទៀតនោះគឺបង្កើតច្បាប់ដើម្បីការពារនាយករដ្ឋមន្ត្រីកុំឲ្យនាយករដ្ឋមន្ត្រីនឹងคล้ายទៅជានាយករដ្ឋមន្ត្រីលក់ជាតិក្បត់ជាតិបំផ្លាញជាតិអញ្ចឹងអាគណិតហ្នឹងជាគណិតថ្មីមួយជាគណិតថ្មីមួយហ
ហើយវប្បធម៌ថ្មីនេះគឺលោកប្រធានកម្មសខាគណៈបកសង្គ្រោះជាតិបានដាក់ចេញរួចទៅហើយថាមិនយកខ្មែរណាជាសត្រូវពាក្យថាមិនយកខ្មែរណាជាសត្រូវមានន័យថាមិនមែនជាភាសាដែលថាទឹកឡើងត្រីស៊ីសមោចទឹកហើយសមោចស៊ីត្រីគឺវាមានន័យអញ្ចឹងប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយបំផុតនោះគឺហ៊ុនសែនគាត់អត់ជឿជាក់ហ៊ុនសែនគាត់អត់មានការជឿជាក់ទៅលើខ្មែរមួយក្រុមទៀតដែលថាពីព្រោះហេតុអីបានជាលោកហ៊ុនសែនអត់មានការជឿជាក់មាន2ចំណុចធំធំមាន2ចំណុចធំធំមិនជឿជាក់នេះមិនមែនមិនជឿដែលខ្ញុំបញ្ជាក់មាន2ចំណុចធំធំដែលលោកហ៊ុនសែនមិនព្រមធ្វើហើយមិនចង់ធ្វើទី1គឺលោកហ៊ុនសែនមិនជឿជាក់ទៅលើគណៈបកសង្គ្រោះជាតិឬក៏ក្រុមគណៈបកប្រឆាំងក្រៅរដ្ឋាភិបាលនឹងថាបន្ទាប់ពីគាត់ត្រូវបានប្រជារាស្ត្រតម្លាក់ចេញពីតំណែងឬក៏គណៈបកប្រជាជនកម្ពុជាមិនឈ្នះឆ្នោតប្រសិនបើមានការបោះឆ្នោតដោយត្រឹមត្រូវបើគណៈបកប្រជាជនចាញ់ឆ្នោតពិតណាស់ថាប្រជាជនក៏ដូចជាគណៈបកសង្គ្រោះជាតិនឹងមិនលើកលែងឲ្យខ្លួនទេនេះគឺជាការគិតនិងជាការពិចារណារបស់បពុលោកហ៊ុនសែនពលគឺគណៈបកប្រជាជនកម្ពុជាចំណុចនឹងហើយជាចំណុចដែលលោកហ៊ុនសែនគាត់និយាយថាគាត់មិនត្រូវការបង្កើតច្បាប់អីសម្រាប់លើកលែងទោសឲ្យគាត់អីលាក់នឹងលាក់អីជាដើមមែនទេបងប្អូនមែនទេអានឹងរឿងកន្លងមកណារហូតដល់អាការដែលអង្គការសង្គមស៊ីវិលក្តីអ្នកវិភាគនយោបាយក្តីរហូតដល់លោកតាលឺឡៃស្រេងដែលអតីតអ្នកហែហមអ្នកធ្វើការនៅក្នុងគណៈបកសង្គ្រោះជាតិក្នុងគណៈបកហ៊ុនសំពេចជើងចាស់ហ្នឹងក៏ទទួលរងឥទ្ធិពលនៃការលើកឡើងនឹងដែរហើយលោកហ៊ុនសែនគាត់បាននិយាយភាសាមួយដែលខ្ញុំចាំមិនភ្លេចដែលខ្ញុំចាំមិនភ្លេចជារៀងរហូតដែលខ្ញុំចែងតែចងចាំសម្ដីលោកហ៊ុនសែនហ្នឹងគឺលោកហ៊ុនសែនគាត់និយាយថាទោះជាអ្នកណាឈ្នះឆ្នោតក៏ដោយក៏គាត់មិនអោយដែរលើកលែងតែកូនចៅគាត់តែម្ដងបានគាត់ប្រគល់អំណាចឲ្យនោះមានន័យថាម៉េចមានន័យថាហ៊ុនសែនមិនចង់ឲ្យចរន្តប្រជាធិបតេយ្យពិតប្រកបនិងឆន្ទៈប្រជារាស្ត្រពិតប្រកបនឹងកើតឡើងហើយប្រព្រឹត្តទៅដោយរលូនហើយដាច់ត្រឹមត្រូវនឹងយុត្តិធម៌ទេវាតតតែអ្នកឈ្នះគាត់នឹងគឺជាកូនចៅគាត់ឬក៏ជាមនុស្សរបស់គាត់ដែលគាត់បង្កើតឡើងដើម្បីឲ្យប្រជាជនទៅបោះឆ្នោតឲ្យក្រុមមនុស្សនោះអានឹងទើបគាត់ផ្ទេរអំណាចឲ្យពាក្យសម្ដីភាសានឹងបងប្អូនជួយរំជើបដែលខ្ញុំចង់បញ្ជាក់បន្ថែមទៅលើអ្វីដែលបងប្អូនធ្លាប់បានដឹងធ្លាប់បានឮអានឹងមិនមែនខ្ញុំចេះតែលើកឡើងទេខ្ញុំនិយាយអំពីសារបាននៃវប្បធម៌ថ្មីនៃវប្បធម៌ថ្មីនៃនយោបាយថ្មីគណៈបកសង្គ្រោះជាតិបានធ្វើហើយ
បានធ្វើតែហ៊ុនសែនគាត់មិនហ៊ានគឺហ៊ុនសែនមិនទុកចិត្តចំណុចទី1គឺលោកហ៊ុនសែនគាត់មិនទុកចិត្តបាទអានឹងគឺជាចំណុចទី1ដែលជាចំណុចធំដែលហ៊ុនសែនមិនទុកចិត្តទៅលើខ្មែរដូចគ្នាគឺគណៈបកសង្គ្រោះជាតិចំណុចទី2ចំណុចដែលលោកហ៊ុនសែនមិនអាចធ្វើបានគឺគណៈបកប្រជាជនកម្ពុជានេះគឺស្ថិតនៅក្រោមអំណាចឥទ្ធិពលគណៈបកសង្គមនិយមសំទុះរបស់គណៈបកគុំនេះយួនហូជីមិញអញ្ចឹងបើមេយួននឹងមិនអោយធ្វើក៏ហ៊ុនសែនមិនអាចធ្វើបានដែរបើមេយួននឹងមិនអោយធ្វើណាក៏ហ៊ុនសែនអត់អាចធ្វើបានដែរអានឹងគឺជាចំណុចសំខាន់ណាជាចំណុចសំខាន់អញ្ចឹងកត្តា2ហ្នឹងដែរធ្វើឲ្យហ៊ុនសែនមិនអាចធ្វើបានអញ្ចឹងហ៊ុនសែនគាត់ថាឥឡូវគាត់មិនជឿទៅលើគណៈបកដតីដែលគេបង្កើតឡើងក្រៅតែពីគាត់បង្កើតទេអញ្ចឹងហ៊ុនសែនរៀបចំគោលនយោបាយបង្កើតពួកលបាយដើម្បីបង្កើតបានទៅជាចរន្តមួយឲ្យឋិតនៅក្រមបន្ទាត់របស់គាត់មានន័យថាគាត់លេងលបែងលទ្ធិប្រជាធិបតេយ្យដែរប៉ុន្តែអ្នកទាំងអស់ហ្នឹងសិតតែក្រមបន្ទាត់របស់គាត់ក្រមបន្ទាត់ក្នុងរូបភាពប្រឆាំងជាមួយគាត់ប៉ុន្តែក្រៅរូបភាពនៅខាងក្រៅភ្នែកប្រជាជននឹងក្រៅតាជាប្រជាជនគណៈបកទាំងអស់នោះស្ថិតនៅក្រោមការបញ្ជានយោបាយរបស់គាត់ការបញ្ជានយោបាយបងប្អូនអានឹងគេហៅកលវិធីនយោបាយបញ្ជានយោបាយរបស់គាត់ទាំងអស់អញ្ចឹងផ្លូវណាដែលគាត់ឲ្យដើរផ្លូវណាដែលគាត់ឲ្យនិយាយផ្លូវណាដែលគាត់បើកភ្លើងឃ្យូឲ្យផ្លូវណាដែលគាត់មិនបើកភ្លើងឃ្យូឲ្យអានឹងគឺជាកលវិធីជាកលយុទ្ធរបស់ជាកលយុទ្ធរបស់លោកហ៊ុនសែនជាកលសាសសំទុបជាកលសាសរបស់លោកហ៊ុនសែនដែលគាត់រៀបចំឲ្យអញ្ចឹងបើខ្ញុំជាលោកហ៊ុនសែនបើខ្ញុំអត់ជឿទៅលើគណៈបកសង្គ្រោះជាតិថាសមាជិកភាពថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមិនអាចជ្រុំជ្រែងខ្ញុំឲ្យរួចទោសបានមិនអាចជ្រុំជ្រែងឲ្យខ្ញុំឲ្យខ្លាយទៅជាវីរៈជនរបស់គណៈបកបានអញ្ចឹងអ្វីដែលខ្ញុំត្រូវធ្វើមានអ្វីដែលខ្ញុំត្រូវធ្វើខ្ញុំត្រូវធ្វើម៉េចខ្ញុំត្រូវតែបំផាញនៅគណៈបកសង្គ្រោះជាតិមួយដែលខ្ញុំយល់ថាខ្ញុំមិនអាចទុកចិត្តបានថាពេលដែលខ្ញុំបាត់អំណាចថាតើខ្ញុំប្រឈមជាមួយនឹងការកាត់ទោសទេអញ្ចឹងអាចំណុចហ្នឹងជាចំណុចសំខាន់ណាស់ទី1ទី2ពេលដែលខ្ញុំបាត់អំណាចតើប្រឈមជាមួយនឹងការសើរើអំពីការកាត់ទឹកកាត់ដីឲ្យគេដែលលោកហ៊ុនសែនដើម្បីដោះដូរនឹងសងគុណទៅដល់មិត្តម៉ឺនឆ្នាំរបស់ហ៊ុនសែនមិត្តលៀនមិត្តសែនឆ្នាំរបស់ហ៊ុនសែនគឺយួនដែលធ្លាប់លើកបន្ទុកហ៊ុនសែនឲ្យคลายទៅជានាយករដ្ឋមន្ត្រីលើកបន្ទុកដល់យួននោះថាតើគណៈបកថ្មីដែលគេមានជាតិនិយមពិតប្រកបដែលជាគណៈបកខ្មែរពិតប្រកបនឹងប្រកបជាសើរឿងអានឹងឯង
ប្រកបណាប្រកបជាសាររឿងអានឹងប៉ុន្តែប្រសិនបើវប្បធម៌នយោបាយមួយថ្មីកើតឡើងហើយទទួលបានប្រជាប្រិយភាពអស់ទាញពីប្រជាជនខ្មែរហើយអារបត់នយោបាយថ្មីឬក៏គណៈបកនយោបាយទាំងនោះទទួលបានជោគជ័យពីលោកហ៊ុនសែនហ៊ុនសែនអត់ចាំបាច់លួចទេអត់លួចអត់បន្លំអីទាំងអស់ហើយហ៊ុនសែនប្រងប្រគល់អំណាចឲ្យដល់គណៈបកថ្មីមួយនោះដែលមានគាត់ជាអ្នកនៅពីក្រោយខ្នងហើយមានគាត់ជាអ្នករៀបចំផែនការចិត្តក្រំតែបដូររូបអានឹងគេហៅវិធីបដូររូបពីរូបបីសាចមកជារូបទេវតាតែប៉ុណ្្នឹងទេបាទអញ្ចឹងការវិវត្តរបស់គណៈបកប្រជាជនកម្ពុជាវាធ្លាប់បានវិវត្តតាំងពីឆ្នាំ1951គណៈបកប្រជាជនកម្ពុជាមានការវិវត្តជា6ដំណាក់កាលគណៈបកប្រជាជនកម្ពុជានឹងពី56មកទល់គ្នានឹងបច្ចុប្បន្ននេះគណៈបកដែលយួនបង្កើតនឹងមានការវិវត្តមានចំនួនមាន6ដំណាក់កាលថ្ងៃណាមួយខ្ញុំនឹងយកអារូបភាពនៃការវិវត្តគណៈបកប្រជាជនកម្ពុជានៅក្នុងលក្ខណៈមួយដំណាក់កាលតាមពិតខ្ញុំត្រូវដាក់នៅក្នុងនេះឲ្យបងប្អូនមើលប៉ុន្តែខ្ញុំមិញនេះឲ្យឡៃតាអាប់ដេតsystem computer ទៅ update ហើយស្រាប់តែបញ្ញាប់មើលម៉ោងទៅដល់ម៉ោង live ក៏ live ទៅមិនបានដាក់បញ្ចូលនៅក្នុង slide ឲ្យបងប្អូនមើលខ្ញុំចង់បង្ហាញអំពីគណៈបកប្រជាជនកម្ពុជានេះមានការវិវត្តមាន6ដំណាក់កាលតម្រង់បើคล้ายទៅជាគណៈបកប្រជាជនកម្ពុជាបច្ចុប្បន្ននឹងដូចគ្នាអញ្ចឹង50ឆ្នាំក្រោយគណៈបកនេះនឹងបង្កើតនៅការវិវត្តថ្មីមួយទៀតនឹងបង្កើតនៅការវិវត្តថ្មីមួយទៀតអានេះគឺជាមនោរម្យរបស់ខ្ញុំជាមនោរម្យរបស់ខ្ញុំអញ្ចឹងអានយោបាយឆ្លៀនពៀននឹងនៅតែបន្តឆ្លៀនពៀនហើយនិយាយដល់ចំណុចនេះខ្ញុំចង់បង្ហាញនៅទស្សនៈផ្ទាល់ខ្លួនខ្ញុំជាមួយនឹងទស្សនៈរបស់បណ្ឌិតបញ្ញវន្តមួយចំនួនដែលគាត់និយាយថាដែលគាត់លើកឡើងធ្វើជាបទវិភាគថាខ្មែរនិងខ្មែរអ្នកនយោបាយខ្មែរតែងតែឆ្លោះគ្នាខ្មែរនិងខ្មែរឆ្លោះគ្នាគាត់ថារាល់ថ្ងៃនេះខ្មែរនិងខ្មែរឆ្លោះគ្នាខ្ញុំថាត្រឹមត្រូវសប្តាហ៍ថ្ងៃនេះខ្មែរនិងខ្មែរឆ្លោះគ្នាបើយើងមើលរូបភាពថាខ្មែរនិងខ្មែរពិតជាឆ្លោះគ្នាមែនប៉ុន្តែបើយើងមើលអំពីយុទ្ធសាស្ត្រយុទ្ធវិធីបើយើងមើលអំពីកលសាស្ត្រនៃខ្មែរនិងខ្មែរឆ្លោះគ្នានឹងវិញមិនមែនជាតំណោះដែលកើតចេញពីខ្មែរទេអញ្ចឹងខ្ញុំចង់ផ្ដាំទៅលោកបណ្ឌិតបញ្ញវន្តពិចារណាឲ្យមែនទែនកុំមានតែប្រអុសចេះតែនិយាយអស់លោកនិយាយថាអ្នកនយោបាយខ្មែរនិងខ្មែរឆ្លោះតែគ្នាអូខេឥឡូវខ្ញុំក៏ទទួលស្គាល់ថាអញ្ចឹងទៅចោះប៉ុន្តែខ្ញុំសួរទៅអស់លោកថានៅពេលដែលខ្មែរមានវិបត្តិនយោបាយ
ហេតុអីបានជាហ៊ុនសែនរត់ទៅស្រុកយួនទៅស្នើសុំយួនទៅបដូរយោបល់ពីយួនបន្ទាប់ពីហ៊ុនសែនចេញពីយួនមកវិញបង្កើតក្រុមបាតដៃទី3អានឹងទី1ជាទូទៅឲ្យតែមានវិបត្តិនយោបាយធ្ងន់ធ្ងរក្រោយពីមានការបោះឆ្នោតហើយមានការលួចបន្លំមានការតវ៉ាលក្ខនឹងលក្ខអីជាដើមជាទូទៅហ៊ុនសែនតែងតែរត់ទៅរកយួនឲ្យជួយសំណួរខ្ញុំសួរមួយទៀតហេតុអ្វីបានជារបប21ដុល្លារកសំទុះនៅក្នុងរបប21ដុល្លារឆ្នាំ2000ឆ្នាំ1991มันយកមកប្រើពីព្រោះរបបនេះជារបបថ្មីមួយដែលយើងត្រូវយកមកប្រើនៅក្នុងប្រទេសកម្ពុជាយើងរបបនេះដែលមានច្បាប់23ដុល្លារសំទុះ21ដុល្លារខ្ញុំនិយាយខុស23ដុល្លារ1991រហូតដល់មានការបោះឆ្នោតនៅក្នុងឆ្នាំ1993ឃើញទេនៅក្នុងឆ្នាំ1993នៅក្នុងឆ្នាំ1993នេះមានប្រព័ន្ធដឹកនាំជាតិមួយល្អប្រសើរគួរជាទីមោទនភាពខ្មែរជាម្ចាស់ហើយបើខ្មែរជាម្ចាស់ប្រទេសហេតុអីបានជាគណៈបកប្រជាជនកម្ពុជាពេលដែលមានមន្ត្រីត្រូវឡើងឋានន្តរស័ក្តិហេតុអីបានជាត្រូវបញ្ជូនមន្ត្រីរាជការរបស់ខ្លួនឲ្យទៅសិក្សាពីប្រទេសយួនជាមុនសិនទើបមកទទួលតំណែងជាខាងក្រោយនៅក្នុងប្រទេសកម្ពុជាហើយដល់វ័យចាំបាច់ទេប្រទេសខ្មែរយើងមកទល់គ្នានឹងរាល់ថ្ងៃហ្នឹងគណៈបកប្រជាជនមន្ត្រីណាអ្នកណាដែលចោះចូលជាមួយនឹងលោកហ៊ុនសែនជាមន្ត្រីថ្នាក់ធំៗចាំបាច់ត្រូវតែទៅអប់រំនៅស្រុកយួនជាមុនអប់រំរួចហើយបានគេយកមកតម្លើងឋានន្តរស័ក្តិសំណួរដដែលនឹងយើងចង់សួរថាតើរបបទីក្រុងភ្នំពេញគាត់ពិតជាមានឆន្ទៈមនសិការជាតិនិយមទេអត់ទេឃើញទេអញ្ចឹងអាការវិវត្តហ្នឹងវាធ្វើឲ្យលោកហ៊ុនសែនហ្នឹងមានការខ្លាចរអាឃើញទេនៅពេលដែលលោកហ៊ុនសែនមានការខ្លាចរអាហ៊ុនសែនខ្លាចបាត់បង់មិនមែនហ៊ុនសែនមិនចង់ឈប់ពីការងារទេប៉ុន្តែគេមិនឲ្យគាត់ឈប់ទេទោះជាហ៊ុនសែនចង់ក៏ហ៊ុនសែនមិនអាចឈប់ដំណើររបស់លោកហ៊ុនសែនមានតែទៅមុខទេបងប្អូនមើលទៅអាយ៉ងរបស់គេលទ្ធផលមានតែ2ទេ
ទី1ដើរទៅមុខជារឿងរហូតកុំថយក្រោយទី2បើអ្នកឯងរើសផ្លូវថយក្រោយដើរទៅមុខរហូតមិនថយក្រោយមានន័យថាអ្នកឯងរស់របៀបម៉េចមិនដឹងទេប៉ុន្តែឲ្យតែដើរទៅមុខរហូតគឺប្រកបជារស់តែបើសិនជាមនុស្សនោះមានចេតនាដើរត្រឡប់ក្រោយមករកខ្មែរវិញជាក់ស្ដែងដូចជាលោកតាប៉ែនសវណ្ណជាដើមនៅពេលដែលគាត់ត្រឡប់ក្រោយលទ្ធផលរបស់គាត់នៅក្នុងគុកងឹតអស់10ឆ្នាំជាងណាអានឹងលទ្ធផលអ្នកត្រឡប់ក្រោយដូចជាលោកច័ន្ទស៊ីស្លាប់ដោយមិនមានមូលហេតុនេះគឺប្រហែលជាមកពីអ្នកចង់ថយក្រោយដោយឡែកហ៊ុនសែនគាត់មិនចង់ដើរថយក្រោយមករកខ្មែរទេគាត់ព្រមធ្វើអាយ៉ងរបស់គេដោយគេរុញឲ្យគាត់ដើរទៅមុខគូបំណងដើម្បីបំផ្លាញខ្មែរដើម្បីធ្វើជារណបឲ្យបរទេសឈ្លានពានអាហ្នឹងអញ្ចឹងដោយសារអកតាទាំងអស់ហ្នឹងហើយលោកហ៊ុនសែនគាត់ខ្លាចគាត់ខ្លាចថាគណៈបកណាមួយឡើងទៅកាន់អំណាចក៏ដោយបើក្រៅតាពីគណៈបកកូនចៅគាត់ដែលគាត់បង្កើតអញ្ចឹងគាត់អត់ទុកចិត្តទេគាត់អត់ទុកចិត្តហើយអញ្ចឹងហើយបានជាហ៊ុនសែនចាំបាច់ត្រូវតែរំលាយគណៈបកសង្គ្រោះជាតិចោលដល់លោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិចោលវិធីដ៏ល្អគាត់ទិញពួកអ្នកចំនួនថ្មីដែលមិនសូវយល់អំពីបរិបទនយោបាយមិនសូវយល់មិនមែនមិនយល់ទេតែគាត់មិនសូវយល់ឬក៏យល់ដែរតែមិនស៊ីជម្រៅពីរឿងអាកិច្ចកលនយោបាយអំពីអុបាយនៃនយោបាយអំពីស្នៀតនៃនយោបាយគាត់ក៏ចូលប្រឡូកនៅក្នុងអាវិស័យមួយដែលជាវិស័យដែលយើងគិតថាជាវិស័យដែលប្រឆាំងជាមួយនឹងហ៊ុនសែនអញ្ចឹងហ៊ុនសែនគាត់ធ្វើទ្រូប្រុសច្រើនណាស់បងប្អូនរត់ទៅចូលទ្រូប្រុសណាក៏ដោយក៏ចូលនៅក្នុងសំណាញ់មេឃារបស់គាត់ដែរក៏ចូលនៅក្នុងសំណាញ់មេឃារបស់គាត់ដែរអញ្ចឹងគាត់អ្នកមានលុយគាត់អ្នកមានអំណាចម្ល៉េះហើយគាត់អារៀបចំអាសំណាញ់មេឃាដោយសារតែខ្មែរយើងនៅមានពួកអ្នកលក់ខួរច្រើននៅមានបណ្ឌិតបញ្ញវន្តលោកខួរច្រើនហើយដល់បណ្ឌិតបញ្ញវន្តលោកខួរច្រើននឹងហើយវាជាកត្តាដែលធ្វើឲ្យលោកហ៊ុនសែននឹងចេះតែមានអិទ្ធិពលមិនមែនដោយសារគណៈបកប្រឆាំងអន់ទេដោយសារតែខ្មែរយើងនេះវាមានអ្នកលោកខួរច្រើនវាមានបណ្ឌិតបញ្ញវន្តនិងអ្នកនយោបាយលោកខួរច្រើនមែនហ៊ុនសែនខ្លាំងទេបាទហ៊ុនសែនបាននិយាយអំពីនយោបាយហ៊ុនសែនអត់ខ្លាំងទេតែហ៊ុនសែនខ្លាំងដោយសារអីដោយសារពីរអ្វីដែលហ៊ុនសែនខ្លាំងគឺមានពីរទី1ហ៊ុនសែនអាងកាភ្លើងអាងកងកម្លាំងប្រដាប់អាវុធដែលហ៊ុនសែនបញ្ជាដោយខ្លួនឯងអានឹងចំណុចទី1ចំណុចទី2ហ៊ុនសែនអាងអានេះ
បាទអាងលុយហើយលុយនឹងបានមកពីនេះបានមកពីលក់ជាតិបំផ្លាញជាតិបានមកពីលក់ដីលក់អីឲ្យចិនឲ្យបរទេសនឹងឯងបានមកពីនោះគណៈបកប្រជាជនគេមានធនធានលុយគេទិញក្បាលអ្នកនយោបាយខ្លាំងខ្លាយអ្នកនយោបាយដើម្បីខ្លួនដើម្បីគ្រួសារមិនគិតអំពីផលប្រយោជន៍ជាតិអញ្ចឹងលោកហ៊ុនសែនក៏ទិញបានដល់ពេលលោកហ៊ុនសែនក៏ទិញបានគាត់យកអាអ្នកដែលគាត់ទិញបានហ្នឹងដើម្បីមកបំបែកកម្លាំងអ្នកប្រជាធិបតេយ្យដែលគាត់រំលាយអញ្ចឹងដើម្បីគេយកកម្លាំងយើងនឹងបានគេបំបែកកម្លាំងនឹងបានវាតោះតាគេរំលាយយើងសិននៅក្នុងចន្លោះនៃការរំលាយរបស់គេនៅក្នុងចន្លោះអន្តរកាលដែលគេកាត់ក្បាលកាត់កន្ទុយយើងហ្នឹងណាគេឲ្យអាពួកនឹងឯងចេញមកដើម្បីបន្លប់ស្ថានភាពបង្វែរស្ថានភាពដើម្បីទាញយកជំនឿចិត្តដើម្បីទាញយកធនធានហើយគេបង្កើតព្រឹត្តិការណ៍ផ្សេងផ្សេងតាមរូបភាពដែលគេអាចធ្វើទៅបានដូចជាពួកអង្គការខ្លះបង្កើតជាក្រុមអង្គការខ្លះបង្កើតជាពួកអ្នកសារព័ត៌មានខ្លះបង្កើតជាក្រុមអ្នកនយោបាយខ្លះដូច្នេះទៅអានយោបាយថ្មីនឹងគោលបំណងធំបំផុតគឺដើម្បីទៅទប់ឲ្យអ្នកចំនួនក្រោយរបស់គណៈបកប្រជាជនកម្ពុជាតែម្ដងអានឹងគឺគេរៀបចំជើងព្រួលទប់ឲ្យគណៈបកប្រជាជនកម្ពុជាអញ្ចឹងបើសិនណាជាអ្នកនយោបាយចំនួនក្រោយនឹងដែលគេរៀបចំដោយគណៈបកប្រជាជនកម្ពុជាតែម្ដងក្រមការដឹកនាំហ៊ុនម៉ាណែតនេះអញ្ចឹងបងប្អូនគិតថាអានឹងវាជារបបថ្មីជារបបថ្មីខុសបងប្អូនអញ្ចឹងហើយបានខ្ញុំនិយាយថាមិនមែនខ្មែរនិងខ្មែរឆ្លោះគ្នាដោយបណ្ឌិតបញ្ញវន្តមួយចំនួនបានលើកឡើងទេប្រទេសកម្ពុជាជិត400ឆ្នាំបើឲ្យខ្មែរនិងខ្មែរតាមពិតខ្មែរមានការកេងប្រវ័ញ្ចនិងមានការចង់ឈ្នានេះគ្នាចង់បានចង់មានខ្មែរយើងចង់បានអំណាចពិតមែនប៉ុន្តែបងប្អូនត្រូវដឹងថានៅពេលដែលខ្មែរមានទំនាស់ផ្ទៃក្នុងគឺជន់ឆ្លៀតឱកាសនិងជន់ឆ្លៀនពៀនគេចូលមកចាក់រុកខ្មែរដើម្បីឲ្យខ្មែរបែកបាក់ផ្ទៃក្នុងហើយខ្មែរមួយចំហៀងទៅពឹងជន់បរទេសឆ្លៀនពៀនមួយចំហៀងខ្មែរមួយចំហៀងទៀតមកពឹងជន់បរទេសឆ្លៀនពៀនមួយចំហៀងទៀតអញ្ចឹងខ្មែរមួយចំហៀងទៅពឹងបរទេសឆ្លៀនពៀនខ្មែរមួយចំហៀងទៀតទៅពឹងបរទេសឆ្លៀនពៀនមួយទៀតដូច្នេះខ្មែរណាដែលមានជន់បរទេសឆ្លៀនពៀនខ្លាំងឈ្នះផ្ដល់ស៊ុយសាអាករឬក៏កាត់ទឹកកាត់ដីឲ្យគេអញ្ចឹងហើយបានជាដីរបស់ខ្មែរយើងពីមហានគរនៅសល់តែតូចទៅតូចទៅផែនទីខ្មែរយើងនៅសល់តូចទៅតូចទៅអានឹងដោយសារអីដោយសារអញ្ចឹងអញ្ចឹងបញ្ហាបើយើងសិក្សាពិនិត្យវិច័យទៅលើបញ្ហាប្រវត្តិសាស្ត្រដូចជាមនោគមវិជ្ជាច្រេះស៊ីដៃដែលយួនបានសាព្រោះនៅលើប្រជាជនកម្ពុជាដូចជាមនោគមវិជ្ជាឫសីរីគុំនៅលើប្រទេសកម្ពុជាដូចជាមនោគមវិជ្ជា
បែបស្ទូចត្រីឬក៏បែបស្ទូចរបស់យួនដែលគេសាព្រោះមកលើប្រជាជនកម្ពុជាដូចជាមនោគមវិជ្ជាបន្សុកស្នៀតរបស់យួនដែលវាបញ្ជ្រាបចូលនៅក្នុងផ្នត់គំនិតប្រជាជនកម្ពុជាសួរថាតើគេបញ្ជ្រាបគំនិតនឹងបានដោយសារអីដោយសារខ្មែរមានការមិនពេញចិត្តនឹងគ្នាអញ្ចឹងនៅពេលដែលខ្មែរមានការមិនពេញចិត្តនឹងគ្នាគេបញ្ជ្រាបអាមនោគមវិជ្ជានឹងដល់ពេលគេបញ្ជ្រាបអាមនោគមវិជ្ជានឹងយើងមិនបានពិចារណាវែងឆ្ងាយយើងគិតថាខ្មែរនិងខ្មែរឆ្លោះគ្នាមែនខ្មែរនិងខ្មែរបាញ់គ្នាវាយគ្នាទាត់គ្នាធាក់គ្នាជេរគ្នាប្រមាថគ្នាលៀបពណ៌ឲ្យគ្នាយើងឃើញថាវាជាការពិតអញ្ចឹងមែនប៉ុន្តែបើយើងនិយាយទៅដល់ឫសគល់របស់វាគឺមនោគមបរទេសឆ្លៀនពៀនមនោគមបរទេសឆ្លៀនពៀនហើយនៅក្នុងនាមយើងជាបណ្ឌិតបញ្ញវន្តយើងត្រូវបញ្យលកូនខ្មែរឲ្យដឹងថាខ្មែរឆ្លោះគ្នាអាចនិយាយគ្នាបានប៉ុន្តែបើសិនណាជាខ្មែរមកខាងធ្វើជាឆ្កែបរទេសហើយខ្មែរមកខាងទៀតគិតអំពីផលប្រយោជន៍ខ្មែរឆ្កែបរទេសបើជាឆ្កែបរទេសឆ្លៀនពៀនមានន័យថាគេប្រើឆ្កែនឹងដើម្បីឲ្យការពៀការឆ្លៀនពៀនរបស់គេហើយយើងជាខ្មែរដែលថែរក្សាជាតិយើងចង់ទៅនិយាយជាមួយខ្មែរដែលធ្វើជាឆ្កែឆ្លៀនពៀនឲ្យគេសួរថាតើយើងទៅនិយាយត្រូវជាមួយពួកនោះឲ្យអត់ខ្ញុំសួរអស់លោកបណ្ឌិតបញ្ញវន្តតើលោកមានរូបប្រមន្តដោះអានឹងទេមានរូបប្រមន្តដោះអានឹងទេឧបមាថាខ្ញុំនឹងបកពួកខ្ញុំជាគណៈបកប្រឆាំងជាខ្មែរខ្ញុំគិតពីផលប្រយោជន៍ខ្មែរខ្ញុំអាចនិយាយបានថាខ្ញុំយកតែ30ឯងឲ្យហ៊ុនសែន70ហ៊ុនសែនបើគាត់ជាខ្មែរគាត់ថាអើយខ្ញុំមិនយក70ទេខ្ញុំឲ្យអ្នកឯង 50% ខ្ញុំ 50% យើងជាខ្មែរដូចគ្នាទេណាហើយយើងនាំគ្នាកសាងចាប់ដៃគ្នាកសាងប្រទេសជាតិយើងទាំងអស់គ្នាទៅណាខ្ញុំឲ្យលោកឯង50ឲ្យខ្ញុំ50%ម្នាក់អានឹងបើលោកហ៊ុនសែនមានស្មារតីជាខ្មែរប៉ុន្តែយើងដឹងថាហ៊ុនសែនមិនមានស្មារតីជាខ្មែរលោកហ៊ុនសែនគណៈបកប្រជាជនមិនមែនជារបស់ខ្មែរគណៈបកប្រឆាំងសុខចិត្តឲ្យហ៊ុនសែនរហូតដល់ទៅ70យើងសុំតែ30ទេហ៊ុនសែនមិនព្រមរហូតដល់រំលាយយើងចោលខ្មែរសុំតែ30%ឯណាហ៊ុនសែនមិនព្រមរំលាយយើងចោលរំលាយយើងចោលអញ្ចឹងមិនមែនខ្មែរមិនអាចនិយាយគ្នាទេប៉ុន្តែអ្នកដែលមិននិយាយជាមួយយើងគឺហ៊ុនសែនហើយអវបត្តនយោបាយថ្មីហ្នឹងឥឡូវខ្ញុំសូមចូលរួមបកស្រាយអវបត្តនយោបាយថ្មីហ្នឹងតើអស់លោកចង់ធ្វើយ៉ាងម៉េចខ្ញុំឃើញការបង្ហោះរបស់បណ្ឌិតបញ្ញវន្ត
ដែលចង់បង្កើតវប្បធម៌នយោបាយថ្មីចាប់ផ្ដើមតាំងតែពីគេស្ទូចគេប្រើពាក្យថាគេស្ទូចត្រីបានណាតាំងពីមហាសមាជគេហៅមហាសមាជសម្រាប់ខ្ញុំសមាជនោះខ្ញុំគ្មានទុកនៅក្នុងចិត្តខ្ញុំទេបាទលបែងបៃលុកបៃឡមួយនោះมันអាចស្ថិតនៅក្នុងចិត្តខ្ញុំទេសម្រាប់ខ្ញុំណាវិជាលបែងបៃលុកបៃឡពីព្រោះរដ្ឋាភិបាលហ៊ុនសែនជារដ្ឋាភិបាលបៃលុកបៃឡខ្ញុំហ៊ានថារឿងអីសមាជនៅកន្លែងនោះខ្ញុំមិនថាជាសមាជបៃលុកបៃឡសមាជបៃលុកបៃឡដែលខ្ញុំចង់និយាយនោះផ្នែកកំណត់ថ្មីចំណុចទី1គេនិយាយពីផ្នែកកំណត់ថ្មីអ្វីទៅជាផ្នែកកំណត់គេចង់និយាយថាខ្មែរយើងពីដើមមកគឺមានផ្នែកកំណត់អត់ល្អទេក្រន់តែចេញពាក្យថាផ្នែកកំណត់ថ្មីមួយម៉ាត់គឺស្មើនឹងវាយក្បាលដូនតាខ្លួនឯងបាត់ហើយឥឡូវបងប្អូនជួយពិចារណាខ្ញុំមើលផ្នែកកំណត់ថ្មីពាក្យថាផ្នែកកំណត់ថ្មីស្មើនឹងប្រមាថជាដូនជាតាខ្លួនឯងដែលជាខ្មែរបាត់ទៅហើយមានន័យថាជាដូនជាតាជាខ្មែររបស់យើងនឹងគឺគាត់មានកំណត់អត់កើតទេអញ្ចឹងហើយចាំបាច់ខ្មែរចំនួនក្រោយនេះត្រូវតែបង្កើតអ្វីដែលថ្មីឲ្យគ្រាន់បើជាងចាស់ពីចំនួនមុនដោយសារតែពីចំនួនមុនហ្នឹងគឺវាអន់វាមិនល្អឥឡូវបងប្អូនជួយពិចារណាខ្ញុំអាហ្នឹងមិនថ្មីណាបងប្អូនក្រំតែយើងប្រើពាក្យថាផ្នែកកំណត់ថ្មីស្មើនឹងយើងប្រមាថដូនតាយើងបាត់ទៅហើយបាទស្មើនឹងយើងប្រមាណដូនតាយើងហើយយើងថាដូនតាយើងមិនបានផ្ដល់អ្វីឲ្យយើងទេហើយផ្នែកកំណត់និងយុទ្ធសាស្ត្រកលសាស្ត្រការពារប្រទេសរបស់ដូនតាយើងពីចំនួនមុនយើងមិនអាចយកមកធ្វើជាការដឹកនាំប្រទេសបានទេពាក្យតែផ្នែកកំណត់ថ្មីវាតតែពួកអ្នកត្រាស់ដឹងបើសិនណាជាពួកអស់លោកបណ្ឌិតបញ្ញវន្តនឹងរៀននៅសាលាវត្តអស់លោកបណ្ឌិតបញ្ញវន្តនឹងរៀននៅសាលានៅក្នុងប្រទេសកម្ពុជាអស់លោកបណ្ឌិតបញ្ញវន្តនឹងចេះដេកចេះស្អប់ចេះស្រឡាញ់ចេះពេញចិត្តចេះចង់មានចង់បានអញ្ចឹងអស់លោកបង្កើតអីថ្មីក្រៅតាពីតម្រូវការវាអត់មានអីថ្មីក្រៅតាពីបង្កើតតម្រូវការឲ្យខ្លួនឯងនិងអ្នកដតីដែលជាបពុអមយថោងរបស់ខ្លួនតែប៉ុណ្ណោះពីព្រោះបើយើងនិយាយអ្វីដែលថ្មីផ្នត់កំណត់ការគិតតាមការបកស្រាយតាមការលើកឡើងរបស់ពួកគាត់និយាយថាផ្នត់កំណត់ថ្មីរបស់ពួកយើងដោយពួកយើងមិនធ្វើការលាបពណ៌មិនញុះញង់
មិននិយាយដើម្បីបង្កើតហិង្សាណាអីលក្ខនឹងលក្ខអីជាដើមចឹងតែគឺបង្កើតគំនិតកុំជេរប្រមាថគ្នាកុំលៀបពណ៌គ្នាកុំអីចឹងតែបាទខ្ញុំសួរបងប្អូនខ្ញុំសួរបងប្អូនជួររួមជាតិទាំងអស់ដែលជាខ្មែរខ្ញុំសួរថាតើអាការជេរប្រមាថនឹងវាកើតមកពីអីបើបងប្អូនជួយឆ្លើយខ្ញុំបន្តិចអាការដែលជេរប្រមាថនឹងកើតមកពីស្អីបាទទី1ខ្ញុំសួរមួយទៀតតើពាក្យលៀបពណ៌នឹងវាកើតមកពីស្អីអេពាក្យលៀបពណ៌នឹងវាកើតមកពីស្អីតើយើងដឹងទេអំពីមូលហេតុនៃការលៀបពណ៌ហេតុអ្វីបានជាគេលៀបពណ៌ហេតុអ្វីបានជាគេញុះញង់ហើយចុះហេតុអ្វីបានជាមានការជេរប្រមាថគ្នាណាហេតុអីឥឡូវបងប្អូនជួយឲ្យយោបល់តិចមើលបាទជួយឲ្យយោបល់អាគំនិតផ្នត់គំនិតថ្មីផ្នត់គំនិតថ្មីដូចខ្ញុំនិយាយចឹងយើងអាចហៅបណ្ឌិតបញ្ញវន្តនោះហៅថាក្រមត្រាស់ដឹងខ្ញុំអាចហៅថាក្រមត្រាស់ដឹងពីព្រោះវាមានអវ័យថ្មីក្រៅតែពីមេរៀនវាមានថ្មីក្រៅតែពីមេរៀនចឹងអាគំនិតថ្មីគឺកុំជេរកុំនោមគ្នាជេរប៉ុន្តែមូលហេតុដែលគេជេរហ្នឹងមកពីស្អីវាមកពីស្អីឥឡូវបងប្អូនជួយពិចារណាមើលមកពីល្ងងទៅឆាប់ខឹងឆាប់ឆេវឆាវបាទអានឹងគឺជាកត្តារួមផ្សំដែរបងក៏ត្រូវដែរបាទកត្តាល្ងងបាទក៏ធ្វើឲ្យយើងជេរបាទកត្តាល្ងងក៏ធ្វើឲ្យយើងជេរប៉ុន្តែល្ងងអត់បញ្ហាទេបញ្ហានៅត្រង់ថាល្ងងហើយចេះជេរអានឹងនៅត្រង់ថាចេះជេរហ្នឹងបើជេរតែម្នាក់ឯងកុំឲ្យគេលឺអត់អីទេក៏ប៉ុន្តែបើជេរគេជេរឯងទៀតអានឹងវាប៉ះពាល់ទៅនឹងបរិស្ថានអញ្ចឹងខ្ញុំសួរថាមូលហេតុអីបានជាមានការជេរឥឡូវមើលបងប្អូនណាហៅមូលហេតុមូលហេតុនៃការជេរសុកសុកទៅជេរគេឬដោយសារគាត់តែឃើញមុខអាឡុងនឹងមុខអានេះមិនគួរឲ្យបែកតៃស្រាប់តែជេរតែមកឬក៏ដោយសារកតាអីបាទបាទបាទអរគុណបងទីសេងមានភាពអយុត្តិធម៌ក្នុងព្រឹត្តិការណ៍ណាមួយអញ្ចឹងខ្ញុំជូនយោបល់បងប្អូនចាស់អាការដែលគេជេរគឺវាមកពីសកម្មភាពរបស់យើងវាធ្វើឲ្យប៉ះពាល់ទៅដល់គេទើបគេជាយើង
បើសុកសុកបើយើងនិយាយធម្មត្រូវបើយើងសរសេរធម្មត្រូវបើយើងពោលធម្មត្រូវអ្នកណាគេជាយើងកើតហើយបើយើងធ្វើមិនធម្មត្រូវនិយាយមិនធម្មត្រូវសរសេរមិនធម្មត្រូវប្រកបណាស់ថាគេមិនសប្បាយចិត្តគេជេរដូចជាក្នុងករណីបងប្អូនមួយចំនួនដែលគាត់ចង់បង្កើតវប្បធម៌នយោបាយថ្មីនៅពេលដែលមានអ្នកដែលគេមិនសប្បាយចិត្តជាមួយគាត់គេទៅជេរគាត់គេមើលងាយគាត់គេចោទគាត់ប្រសិនបើថ្មីមែនណាបើពួកគាត់នឹងជាមនុស្សថ្មីមែនណាគឺពួកគាត់អត់ប្រតិកម្មតបទេអាការដែលគាត់មិនប្រតិកម្មតបនឹងការសម្ដែងការរាប់អានចំពោះអ្នកដែលជេរចំពោះអ្នកដែលរិះគន់នោះហើយវាជារឿងថ្មីវាជារឿងដែលមនុស្សកម្រឧបមាខ្ញុំឧបមាថាម៉ាក់ក្មេកខ្ញុំគាត់ជេរខ្ញុំអាពីលអាឆ្កែអាឆ្មាអាឆ្កួតអាឡប់គាត់ជេរខ្ញុំអញ្ចឹងខ្ញុំថាម៉ាក់ម៉ាក់ក្មេងឯងជេរតទៅទៀតទៅខ្ញុំជូនពរគាត់ខ្ញុំប្រាប់ថាបើម៉ាក់ឯងចង់ជេរស្អប់ខ្ញុំខ្លាំងណាស់ម៉ាក់ឯងជេរខ្ញុំតទៅទៀតទៅអានឹងទើបវាជារឿងថ្មីពីព្រោះអ្នកដែលគេជេរជាទូទៅច្រើនតែយើងជេរតបវិញមែនចឹងអានឹងអាចាស់អារឿងចាស់របស់យើងតែគេជេរយើងយើងជេរតបវិញអានឹងវាជារឿងចាស់របស់យើងជីវប្បធម៌ចាស់របស់យើងហើយជេរអញអញជេរឯងហើយតបអញអញតបឯងហើយនិយាយដើមអញអញនិយាយដើមឯងអញ្ចឹងយើងចង់បង្កើតវប្បធម៌នយោបាយថ្មីនៅពេលដែលគេជេរយើងនៅពេលដែលគេរិះគន់យើងយើងត្រូវតែទទួលយកហើយទទួលយកដោយសេចក្តីរីករាយដោយភាពញញឹមញញែមហើយដោយឆន្ទៈពិតប្រាកដដោយមិនបង្កប់នៅអំពើហិង្សានៅក្នុងខ្លួនហើយសម្ដែងអាការៈខាងក្រៅធ្វើឲ្យគេយល់ថាខ្លួនមានសុឆន្ទៈល្អបែបនឹងទេគឺទាំងខាងក្នុងទាំងខាងក្រៅជារួមទ្វារ3នឹងកាយទ្វារវិច័យទ្វារមនោទ្វារទាំង3នឹងលោកត្រូវតែសម្ដែងនៅសុចរិតភាពឥឡូវខ្ញុំសួរអស់លោកបណ្ឌិតបញ្ញវន្តនិងអស់លោកយុវជនសម័យថ្មីថ្មីដែលចង់បានវប្បធម៌ថ្មីនឹងអ្នកខ្លះក្រន់តែធ្វើសមាជប្រជាធិបតេយ្យមិនទាន់ទាំងបានចេញរីសូលូសិនមកផងសរសេរនៅលើទំព័រ Facebook ឌៀមដាមឲ្យគេបង្ហោះឌៀមដាមឲ្យគេធ្វើឲ្យគេជេរខ្លួនឯងតតាបានចុះក្រៅតែពីសរសេរឌៀមដាមតសេរមាក់ងាយគេចុះឡើងចុះឡើងនឹងតើអត់មានគំនិតបង្កើតអ្វីដែលថ្មីទេឬអញ្ចឹងឯណាទៅផ្នត់គំនិតថ្មីអានឹងរឿងមួយទៀតបណ្ឌិតបញ្ញវន្ត
សូនរោក្តីព្រៀបកលក្តីមេឃសវណ្ណរាក្តីសរោសុវិជ័យក្តីលោកបណ្ឌិតឡៅម៉ុងហៃក្តីប្អូនយឹមស៊ីណនក្តីអ្នកមួយចំនួនទៀតក្តីខ្ញុំធ្លាប់បានដឹងនៅពេលដែលខ្លួនឯងបង្ហោះអីមួយគេចូលទៅតវ៉ាខ្លួនខ្លួនបែរទៅជាប្រើពាក្យថាខ្ញុំអត់និយាយជាមួយនឹង account Facebook ខ្មោចទេសំណួរខ្ញុំសួរពួកអស់លោកបណ្ឌិតបញ្ញវន្តថារឿងខ្លះគេឲ្យយើងឃើញរឿងខ្លះគេមិនឲ្យយើងឃើញប៉ុន្តែមនុស្សអ្នកតសេជាមួយអស់លោកលើកលែងតែគេចូលមកប្រជេប្រមាថការពៀនបើគេតវ៉ាជាទស្សនៈជាមួយយើងរឿងអីដែលយើងអត់តវ៉ាទស្សនៈជាមួយគេហើយរឿងអីដែលយើងត្រូវប្រឡាក់គេចោលមិនឲ្យគេតវ៉ាមិនឲ្យគេឃើញខ្លួនទៀតនៅពេលដែលគេតវ៉ាជាមួយខ្លួនយើងប្រឡាក់គេចោលសួរថាអានឹងជាផ្នែកគណិតថ្មីរបស់ពួកអស់លោកក្រំតែអស់លោកនិយាយមួយម៉ាត់ថាមិនឆ្លើយតបជាមួយនឹង account Facebook ខ្មោចគឺគណិតអស់លោកនៅតែចាស់កម្រិលហើយកម្រិលជាងចាស់ពីមុនទៅទៀតហើយអស់លោកចង់ទៅបង្កើតវប្បធម៌នយោបាយថ្មីអស់លោកសុំបីតែ account មួយដែលជាមនុស្សគេ comment តបជាមួយបងប្អូនគេ comment ជាមួយអស់លោកអស់លោកមិនផ្ដល់ឱកាសឲ្យគេ comment ហើយមិនទទួលយកនៅអ្វីដែលជាការលើកឡើងរបស់គេឬក៏តវ៉ាជាមួយគេបើមិនតវ៉ាជាមួយគេកុំប្លុកគេទុកឲ្យគេនិយាយទៅក្រំតែប៉ុណ្្នឹងលោកចិត្តចង្អៀតថ្លើមលោកទូជាងមុខទៅទៀតថ្លើមពួកអស់លោកទូជាងមុខទៅទៀតហើយអស់លោកចង់បង្កើតវប្បធម៌ផ្នែកគណិតថ្មីផ្នែកគណិតថ្មីយ៉ាងម៉េចបើអស់លោកនិយាយឌៀមដាមឲ្យគេឲ្យឯងធ្វើឲ្យគេជេរលោកឯងលោកឯងទៅបង្កើតផ្នែកគណិតយ៉ាងម៉េចទី1ទី2ទៀតខ្ញុំសូមជម្រាបការបង្កើតផ្នែកគណិតថ្មីអស់លោកអស់លោកត្រូវតែថ្លឹងគណៈបករងគ្រោះនិងគណៈបកចៅយើងប្រើអញ្ចឹងគណៈបករងគ្រោះហើយនិងគណៈបកបង្កគ្រោះក្នុងចន្លោះបើអស់លោកចង់នៅក្នុងចន្លោះនៃគណៈបករងគ្រោះនិងគណៈបកប្រជាជនណាគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនណាបើអស់លោកចង់បង្កើតវប្បធម៌ថ្មីឲ្យប្រជាជននៅក្នុងបរិបត្តិហ្នឹងណាអស់លោកត្រូវយកការថ្លឹងថ្លែងដោយមិនដាក់បន្ទុកឲ្យភាគីណាទាំងអស់ហើយមិនឲ្យប៉ះពាល់ផលប្រយោជន៍ភាគីណាទាំងអស់បើអស់លោកធ្វើទៅវាប៉ះពាល់ផលប្រយោជន៍ដល់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអស់លោកកុំធ្វើបើអស់លោកធ្វើទៅវាប៉ះពាល់ដល់ផលប្រយោជន៍គណៈបកប្រជាជនអស់លោកកុំធ្វើបើអស់លោកធ្វើមានន័យថាវាអត់ថ្មីទេបើអស់លោកធ្វើឲ្យប៉ះពាល់ផលប្រយោជន៍គណៈបកសង្គ្រោះជាតិគឺវាអត់ថ្មីទេបើអស់លោកធ្វើទៅឲ្យប៉ះពាល់ដល់ផលប្រយោជន៍គណៈបកប្រជាជនគឺវាអត់ថ្មីទេវាជារឿងចាស់វាជារឿងចាស់ទេអញ្ចឹងអស់លោកបន្លំមកកេងចំណេញ
អានឹងគេហៅថាពួកអាបន្លំគេចំណេញរឿងមួយទៀតខ្ញុំជូនឲ្យអស់លោកនិយាយអំពីផ្នែកកំណត់ថ្មីបើអស់លោកចង់ប្រើផ្នែកកំណត់ថ្មីនៅពេលដែលគេជេរអស់លោកអស់លោកត្រូវតែញញឹមបើអស់លោកញញឹមបានទើបគេហៅថាអានឹងវាជាកំណត់ថ្មីហើយសូមឲ្យញញឹមកើតចេញតាមទ្វារ3ទៀតគឺញញឹមដោយសតិរសន្តោសៈញញឹមដោយមិនចង់គំនុំគំគួនអស់លោកធ្វើបានអត់អញ្ចឹងបានខ្ញុំថាវាមានតែព្រះអរហន្តាខេណាស្របទេដែលអាចធ្វើបានចំណែកឯបងក្តីខ្ញុំក្តីជាបុត្រជនពេលខ្លះក៏ធ្វើបានទៅពេលខ្លះក៏ធ្វើមិនបានទៅអាពេលធ្វើបានទៅក៏បងប្អូនតសាទាំងឡងអត់ធ្មត់បានល្អណាតបដោយស្រួលដោយល្អដោយមិនច្រឡោតតោតថ្ងៃណាដែលមិនសូវស្រួលទៅក៏តបដោយឆ្លើយឆ្លើយទៅវិញទៅអានឹងហើយសន្តានបតិជនដូចខ្ញុំនិយាយចឹងបតិជននឹងមកពីពាក្យបាលីថាពុធោកលេសេហិចនេតៃតិបតិជនោអ្នកដែលរស់នៅជាប់ជំពាក់ទៅដោយកាមគុណអ្នកដែលស៊ីកាមហើយបើអ្នកដែលស៊ីកាមហើយយើងចង់បង្កើតផ្នែកគំនិតថ្មីតែយើងធ្វើសកម្មភាពនៅក្នុងនៃដែលធ្វើឲ្យប៉ះពាល់ទៅដល់គណៈបរមគ្រោះធ្វើឲ្យប៉ះពាល់ដល់គណៈបច្ចោតើគេពេញចិត្តឲ្យយើងធ្វើដែរឬអត់វាតើតែយើងថ្លឹងគណៈបរមគ្រោះនិងគណៈបច្ចោនឹងឲ្យស្មារភាពគ្នាហើយយើងរួមធ្វើយ៉ាងម៉េចដើម្បីឲ្យចរន្តមួយទាំងចរន្តអ្នកប្រជាធិបតេយ្យក៏អាចទទួលយកបានទាំងពួកកុម្មុយនីសក៏អាចទទួលយកយើងបានតើអលោកធ្វើបាននេះអលោកមានគំនិតអានេះអាចធ្វើបានបង្កើតផ្នែកគំនិតថ្មីខ្ញុំថា0អលោកនិយាយបានណាព្រោះនិយាយបានខ្ញុំក៏ចេះនិយាយដែរគ្រាន់តែនិយាយឲ្យពីរោះខ្ញុំក៏ចេះនិយាយហើយខ្ញុំអាចទៅសេទៀតទៅសេដូចគ្នាទៅសេគោលការណ៍បានដូចគ្នាទៅសេឲ្យល្អដូចច្បាប់ហ៊ុនសែនដល់ថ្ងៃនេះច្បាប់ហ៊ុនសែនដល់ថ្ងៃនេះនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញអាណាក៏លើកនិយាយពីនិយាយរឿងច្បាប់រដ្ឋធម្មនុញ្ញល្អដែរប៉ុន្តែហ៊ុនសែនដែលអនុវត្តតាមច្បាប់រដ្ឋធម្មនុញ្ញនោះទេហ៊ុនសែនអត់ទេអត់អនុវត្តតាមច្បាប់រដ្ឋធម្មនុញ្ញដោយពួកលោកឯងចឹងលោកឯងទៅសេថាអ្នកចរន្តប្រជាធិបតេយ្យគេធ្វើអញ្ចឹងឥឡូវលោកឯងចាប់ផ្ដើមអាន resolution កាលពីអស់លោកធ្វើសមាជប្រជាធិបតេយ្យនៅនេះអានឡើងវិញអាននៅចំណុចទី1ចំណុចទី2ចំណុចទី3ឡើងមកវិញមើលអា resolution នឹងល្អក៏ប៉ុន្តែគ្រាន់តែ resolution នឹងមិនទាន់ចេញមកផងអាប្រធានក្រុមចលនាមួយនោះវាចេញមកទៅសេនៅក្នុង Facebook ធ្វើឲ្យគេក្តៅក្រហាយបាត់មិនទាន់ដឹងអីផងបើចេញមកធ្វើឲ្យឯងអំនួតអួតអាងធ្វើឲ្យគេក្តៅអញ្ចឹងដែលគេជេរទី1កាលណាបើយើងអំនួតអួតអាងពេកគេអត់សប្បាយចិត្តមួយយើងឯងពីព្រោះយើងធ្វើនយោបាយដើម្បីជាតិយើងត្រូវការធ្វើយ៉ាងម៉េចឲ្យមនុស្សភាគច្រើនគេស្រឡាញ់យើងអញ
មិនមែនគេឆ្លាញ់យើងទាំងអស់ទេឲ្យមនុស្សភាកច្រើនគេឆ្លាញ់យើងគេគ្រប់គ្រងគណិតយោបល់យើងចុះបើយើងចាញ់មកដុតគេភាកគីមកជាហៀងទៀតសិតអីណាអីទៅបង្ហោះរូបអីណានៃហើយសិតតែណាជាប់អន្ទាក់ចូលអន្ទាក់បានត្រីមួយដាក់នៅក្នុងឆ្នាំងអីលេចកើតនេះអាយហើយយើងជាក្មេងចំនួនក្រោយយើងអត់ដឹងខ្ចោលអីចេញឡើងវាយផ្លែវាយផ្កាឲ្យអ្នកនយោបាយចំនួនចាស់គ្រាន់តែធ្វើឲ្យមិនទាន់បាន2ថ្ងៃស្រួលបួផងបង្ហោះទៅសេមកហើយអារីសូលូសិនហ្នឹងយើងមើលទៅខុសពីអារីសូលូសិនហ្នឹងបាត់វប្បធម៌ស្អីប្រជាធិបតេយ្យថ្មីស្អីបើមានយាតយើងហ្នឹងវាអន់ដើម្បីបដូរចរន្តប្រជាធិបតេយ្យដើម្បីឲ្យដំណើរការប្រជាធិបតេយ្យទៅបានណាលោកឯងត្រូវតែព្យាបាលអាជំងឺអស់ហ្នឹងឲ្យអស់សិនទៅព្រោះថ្ងៃនេះណាពួកអស់លោកបណ្ឌិតបញ្ញវន្តនិងយុវជនមួយចំនួនណាអត់តន់ព្យាបាលជំងឺខ្លួនឯងទេសុំទោសជំងឺខ្លួនឯងអត់ព្យាបាលទេខ្លួនឯងទៅបង្កើតគំនិតថ្មីចិត្តថ្មីឲ្យទៅគេដើម្បីឲ្យរៀបអនុវត្តរីឯពួកលោកឯងនាំគ្នាអួតពួកលោកឯងនាំគ្នាអួតនាំគ្នាមោទនភាពនាំគ្នាពោលអួតថាខ្លួនឯងគ្រាន់បាយអស់លោកទៅគិតទេខ្ញុំអត់ចង់បកស្រាយឲ្យវែងឆ្ងាយជាងនឹងទេផ្លូវលោកក៏បានផ្លូវធម៌ក៏បានខ្ញុំចង់បកស្រាយតាមប្រភេទអីក៏បានខ្ញុំនិយាយនេះមិនអួតទេខ្ញុំមិនអួតទេខ្ញុំមិនតាំងខ្លួនឯងជាអ្នកបង្កើតវប្បធម៌ថ្មីទេតែខ្ញុំជាមនុស្សតវ៉ាបែបថ្មីជាមនុស្សតវ៉ាបែបថ្មីណាខ្ញុំនឹងខ្លាចទៅជាមនុស្សតវ៉ាបែបថ្មីហើយខ្ញុំនិយាយនេះគឺខ្ញុំគ្រាន់តែចង់ប្រាប់ថាតើផ្នត់គំនិតថ្មីស្អីហ៎ផ្នត់គំនិតថ្មីស្អីបើសិនណាជាយើងបង្កើតមកយើងមានគំនិតដដែលនឹងគ្រាន់តែគេរិះគន់យើងគ្រាន់តែគេសួរដេញដោលសោកសៀតជាមួយយើងយើងរហូតដល់ប្រឡាក់គេចោលហើយហ្នឹងហើយរហូតដល់ប្រើភាសាថា account Facebook ខ្មោចអត់មានរូបមនុស្សយើងអត់ចង់និយាយជាមួយខ្ញុំអត់ទេខ្ញុំនិយាយបើវារឿងឆ្លើយខ្ញុំថាអានឹងឆ្លើយទៅប៉ុន្តែបើគេតវ៉ាជាទស្សនៈល្អល្អខ្ញុំមិនបាច់ចាំបាច់ឃើញរូបខ្ញុំអត់សួរទេខ្ញុំសួររកមុខតែអាមនុស្សបង្កើត account คล้ายคล้ายមកហើយជេរប្រមាថកាត់ពីនអីចំអាស់ចំអងឯងអានឹងចង់ដឹងមុខវាថាអាមួយនឹងយ៉ាងម៉េចរហូតដល់បើអាចឈានទៅដល់មានមិត្តភ័ក្ដិខាងហាក់ខាងអីទៀតឲ្យហាក់មើលឲ្យស្កេនមើលតើវាបង្កើត account នឹងនៅក្នុងលេខទូរស័ព្ទឬក៏វាបង្កើត account នឹងនៅក្នុងនេះឲ្យវាហាក់មើលហើយចង់ដឹងមើលតើវាធ្វើយ៉ាងម៉េចអាមនុស្សមកជេរអញ្ចឹងណាវាដាក់រូប account คล้ายๆមកជេរប្រមាថការពៀនអីចឹងណាយើងអត់ដឹងថាអ្នកណាជាអ្នកណាអាមនុស្សនឹងសុំតែយើងស្វែងរកវាប៉ុន្តែបើសុំតែយើងប្រឡាក់ឬក៏ស្វែងរកវាបើថាយើងមិនចង់និយាយមួយវាទៅប្រឡាក់វាចង់តែអាមនុស្សប្រភេទជេរមកវាអត់ចំណេញប៉ុន្តែប្រភេទមនុស្សមួយប្រភេទទៀតដែលគេបង្កើត account Facebook ដែរគេមិនដាក់រូបគេតែគេតវ៉ាជាទស្សនៈដែលធ្វើឲ្យយើងចំណេញហេតុអីបានជាយើងអត់ទទួលយកហេតុអីបានជាយើងប្រឡាក់គេចោល
ហើយហេតុអីបានជាយើងនិយាយតាមប្រព័ន្ធលោកមីសវណ្ណរាក៏ដោយអ្នកដតីនោះក៏ដោយឥឡូវប្លុកអ្នកណាខ្លះថាអ្នកជេរប្លុកក៏ប្លុកទៅចោះអ្នកជេរគាត់ណាអ្នកជេរគាត់សំបីតែអ្នកជេរខ្ញុំពេលខ្លះខ្ញុំទ្រាំបានក៏ខ្ញុំប្លុកដែរអានឹងអ្នកជេរខ្ញុំអត់និយាយទេខ្ញុំនិយាយពីអ្នកតវ៉ាអ្នកតវ៉ាដោយត្រឹមត្រូវអ្នកដាក់សំណួរដល់ត្រឹមត្រូវបើយើងខ្ជិលឆ្លើយកុំឆ្លើយបាច់ឆ្លើយទេហើយក៏មិនចាំបាច់ប្លុកដែរហើយទុកឲ្យគេទៅសេទៅនៅក្នុងការផុសរបស់យើងនឹងទៅវាបានគ្នាច្រើនផងគ្រាន់តែសន្តានតែចិត្តប៉ុណ្ណឹងណាលោកបេះដូងចង្អៀតចង្អល់ប៉ុណ្ណឹងទៅហើយតើលោកមានគំនិតអីដែលថ្មីបងបងរីគាបងប្អូនតើអ្នកទាំងអស់នឹងមានគំនិតអ្វីដែលថ្មីនោះមានផ្នត់គំនិតអ្វីដែលថ្មីផ្នត់គំនិតថ្មីណាបើខ្មែរយើងពីដើមធ្លាប់មានអ្នកញុះញង់ណាយើងត្រូវកុំញុះញង់ឈប់ញុះញង់បើចាស់ចាស់ពីដើមធ្លាប់ជេរយើងកុំជេរបើចាស់ចាស់ពីដើមក៏ធ្លាប់វាយផ្លែវាយផ្កាឌឺដងណាយើងកុំឌឺដងអានឹងទើបថ្មីប៉ុន្តែបើអស់លោកនៅតែប្រើពាក្យឌឺដងអស់លោកនៅតែប្រើពាក្យញុះញង់អស់លោកនៅតែប្រើអំនួតអស់លោកនៅតែពូកែអស់លោកនៅតែចាក់អស់លោកលៀបពណ៌គេអស់លោកថាគេលៀបពណ៌ខ្លួននៅពេលដែលគេលៀបពណ៌ខ្លួនអស់លោកយកខ្លួនទៅប្រឡាក់ពណ៌ហើយអស់លោកយកមកពណ៌ដែលគេប្រឡាក់ខ្លួននឹងទៅលៀបឲ្យគេវិញសួរថាតើវប្បធម៌ថ្មីស្អីគំនិតថ្មីស្អីណាបងប្អូនតើគំនិតថ្មីអីផ្នត់គំនិតថ្មីស្អីអ្នកដែលនិយាយពីផ្នត់គំនិតថ្មីវាតោះតែខ្លួនឯងនឹងគេជេរកំខឹងវាតោះតែខ្លួនឯងនឹងគេញុះញង់កំឈឺវាតោះតែខ្លួនឯងនឹងគេលៀបពណ៌កំប្លែកវាតោះតែខ្លួនឯងនឹងកំអំនួតវាតោះតែខ្លួនឯងនឹងធ្វើអាម៉េចក៏ដោយឲ្យប្រយោជន៍ទាំងបានទាំងសងខាងហើយបើគំត្រោផ្នត់គំនិតថ្មីប៉ុន្តែមិនយៀតនៅតែថោកជាងកាលពីមុនទៅទៀតហើយសួរថាតើចង់បានថ្មីធ្វើស្អីហងៃនេះអ្នកដែលគំត្រោអាគំនិតទស្សនៈថ្មីនឹងធ្វើសកម្មភាពនៅក្នុង Facebook ថោកជាងអ្នកចាស់ទៅទៀតសំទោសខ្ញុំនិយាយដោយត្រង់ត្រង់បងប្អូនអាចស្អប់ខ្ញុំបានអាចជេរខ្ញុំបានអាចមិនរាប់អានខ្ញុំបានខ្ញុំអាចអត់បងប្អូនបានតែខ្ញុំមិនអាចអត់ជាតិសាសន៍ខ្ញុំបានទេបងប្អូនអាចអត់ខ្ញុំបានតែបងប្អូនក៏មិនត្រូវបាត់ពូជសាសន៍ខ្លួនឯងដែរអញ្ចឹងអស់ឲ្យលោកគិតមើលទៅអានឹងពាក់ព័ន្ធជាមួយនឹងផ្នែកគំនិតថ្មីអានឹងខ្ញុំនិយាយប៉ុណ្ណឹងចុះណាបើខ្ញុំនិយាយអាផ្នែកគំនិតថ្មីនេះខ្ញុំនិយាយផ្លូវលោកផងផ្លូវធម៌ផងមកយប់តភ្លឺខ្ញុំយ៉ាត់អស់ហើយអាផ្នែកគំនិតថ្មីនឹងខ្ញុំអាចប្រៀបធៀបនៅធម្មាធិដ្ឋានក៏បានជាបែបបុគ្គលាធិដ្ឋានក៏បានដើម្បីឲ្យបងប្អូនយល់អំពីអ្វីដែលហៅថាគំនិតថ្មីវប្បធម៌ផ្នែកគំនិតថ្មីពីព្រោះអាផ្នែកគំនិតនេះมันងាយណាស់ផ្នែកគំនិតវាពាក់ព័ន្ធជាមួយនឹងមនុស្សវាពាក់ព័ន្ធជាមួយនឹងផ្លូវចិត្តលោកថាមនោពពាំងគមាធម្មាមនោសេថាមនោមយាគេថាអ្វីអ្វីក៏ដោយគឺមានចិត្តជាប្រធានមានចិត្តជាប្រមុខមានចិត្តជាអ្នកដឹកនាំបើចិត្តមនុស្សមិនស្អាត
បើចិត្តយើងមិនស្អាតបើចិត្តយើងនៅប្រកបទៅដោយអកុសលមូល3មានលោភៈទោសៈមោហៈកាលណាបើចិត្តយើងប្រកបដោយអកុសលមូលទាំង3ហ្នឹងតើគំនិតហ្នឹងវាអាចគិតថ្មីឃើញទេពីព្រោះអកុសលមូលហ្នឹងវាបង្កើតឲ្យកើតអីវាបង្កើតឲ្យបាននៅអកុសលធម៌ទាំង10បង្កើតបាននៅនិវរណធម៌ទាំង5វាបង្កើតបាននៅកិលេស1500តណ្ហា108វាបង្កើតឡើងនៅអីទៀតវាបង្កើតឲ្យបាននៅអកតិធម៌ទាំង4យល់ទេអញ្ចឹងដើម្បីបាននៅគំនិតថ្មីវាតរតែយើងធ្វើសមាធិវាតរតែយើងធ្វើចិត្តវឹកហាត់លុតដំឲ្យរឹងមាំណាតម្រាំបើបានអាគំនិតថ្មីមួយដ៏ល្អដែលអាចជាការជួយសង្គ្រោះប្រជាជនទូទៅអាចជួយសង្គ្រោះដល់គណៈបកនយោបាយដែលយើងយល់ថាពួកនឹងមិនកើតដែលយើងយល់ថាពួកនឹងមិនកើតអញ្ចឹងសូមអស់លោកពិចារណានៃចំណុចមួយនេះផ្នែកគណិតថ្មីទស្សនៈថ្មីទស្សនៈគឺការបញ្ចេញយោបល់អញ្ចឹងការចេញយោបល់ការបញ្ចេញយោបល់វាមានភាពកង្វះខាតដូចជាករណីបងមីងសវណ្ណរាចឹងឥឡូវយើងពីដើមយើងនៅមានរឿងសម្ងាត់អារឿងទស្សនៈយោបល់យើងចង់ជជែកយើងចង់និយាយនៅក្នុងក្របខណ្ឌការងារអីយើងប្រជុំគ្នាយើងពិភាក្សាគ្នាដល់ពេលឥឡូវគំនិតថ្មីឥឡូវទស្សនៈថ្មីឥឡូវមានរឿងអីវមានរឿងអីវតាមទូរស័ព្ទតាម Facebook តាម YouTube បញ្ចេញឲ្យទាំងអស់ខឹងអាណាក៏ជាស្រែកជាតាម Facebook អានឹងទស្សនៈស្អប់អាណាក៏ថាឲ្យគេតាម Facebook អានឹងទស្សនៈថ្មីថ្មីមែនអានឹងខ្ញុំទទួលស្គាល់ថាថ្មីហ៎ថ្មីមែនក៏ប៉ុន្តែថ្មីនឹងថ្មីចង្រៃជាតិទេថ្មីបែកបាក់ទេថ្មីនេះជាថ្មីបែកបាក់ទេឥឡូវយើងមើលអាការថ្មីរបស់ពួកយើងអ្នកណាក៏តាំងខ្លួនឯងជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអ្នកសង្គ្រោះជាតិប៉ុន្តែពេលដែលសង្គ្រោះជាតិជួបទុកបញ្ហាពួកអស់លោកមិនព្រមរោរិះរកមធ្យោបាយដើម្បីដោះស្រាយបញ្ហាឲ្យសង្គ្រោះជាតិទេអស់លោកបង្កភាពវល់ឲ្យគណៈបកសង្គ្រោះជាតិបង្កើតរឿងវឹកវរឲ្យគណៈបកសង្គ្រោះជាតិជាពិសេសឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិធ្វើឲ្យគេវឹកវីជាមួយតែអារឿងក្មេងក្មេងអារឿងអ្នកនយោបាយមួយចំនួនដែលជាអ្នកនយោបាយបៃលុកបៃឡជាអ្នកនយោបាយស៊ីឈ្នួលគេក្នុងរយៈកាល2ឆ្នាំនេះណាក្រោយពីគេចាប់លោកប្រធានកឹមសុខាបន្ទាប់ពីគេចាប់លោកប្រធានកឹមសុខាអ្នកដែលមានសមត្ថភាពធ្វើការនិងអ្នកដែលមិនធ្វើគេមិននិយាយខ្ញុំអត់ថាទេពីព្រោះគាត់និយាយមានន័យគាត់មិននិយាយគឺបញ្ជាក់ថាសង្គមនឹងគឺមិនអាចមានប្រជាធិបតេយ្យទេប៉ុន្តែអ្នកដែលមានឱកាសនិយាយមិនព្រមរុករិះរកមតិបាយដើម្បីប្រឆាំងជាមួយហ៊ុនសែនបែរទៅជាមកថាអ្នកនេះខុសអ្នកនោះខុស
អាគីខំខិតខំធ្វើការងារដើម្បីជួយស្ដារគណៈបកសង្គ្រោះជាតិបើថាខ្លួនឯងទៅជាមួយនឹងបុគ្គលនឹងទេនៅស្ងៀមសិនទៅបើមិនពេញចិត្តបុគ្គលនឹងនៅឲ្យស្ងៀមសិនទៅចាំដល់ឬក៏យើងរកអីធ្វើមួយយ៉ាងដើម្បីគណៈបកសង្គ្រោះជាតិមាត់នាំគ្នានិយាយថាគ្រប់គ្រងសំរងស៊ីកម្មសខាជាមនុស្សតែមួយប៉ុន្តែសកម្មភាពវិញណាវាយជើងក្រមសំរងស៊ីសម្លាប់ដៃកាត់ដៃកាត់ជើងសំរងស៊ីកាត់ដៃកាត់ជើងកម្មសខាឬបំផ្លាញកិត្តិយសកម្មសខាមាត់និយាយច្បាស់ណាស់ថាគ្រប់គ្រងសំរងស៊ីកម្មសខាប៉ុន្តែព្យាយាមបំផ្លាញអវ័យដែលជាដៃជើងអវ័យដែលជាកោសិការបស់សំរងស៊ីកម្មសខាអវ័យដែលជាស្មារតីអវ័យដែលជាឆន្ទៈរបស់សំរងស៊ីកម្មសខាអស់លោកឯងគិតមើលមើលអស់លោកឯងមានទស្សនៈថ្មីស្អីអាហ្នឹងអានេះទស្សនៈជួយយួនទស្សនៈជួយហ៊ុនសែនអាហ្នឹងមិនមែនថ្មីទេហើយអាទស្សនៈថ្មីអានេះចេញមកនិយាយថ្មីថាបកកើតទស្សនៈថ្មីបើមិនបកកើតពេលហ្នឹងចាំដល់ពេលណាអាហ្នឹងហើយដែលជាយុទ្ធសាស្ត្រយួននោះដែលខ្ញុំនិយាយអំពីរូបមន្តរបស់យួនច្រេះស៊ីដែកខ្ញុំមានរូបមន្តខ្ញុំធ្លាប់បានរៀបរាប់រូបមន្តច្រេះស៊ីដែកនឹងមានលក្ខណៈអីខ្លះខ្ញុំនឹងចាប់ដើមនិយាយនៅពេលដែលគេចាប់ដើមយុទ្ធនាការនឹងកាន់តែខ្លាំងខ្ញុំនឹងយកអយុត្តសាស្ត្រច្រេះស៊ីដែកនិងយុត្តសាស្ត្រឫស្សីរីគុំសំទោសមនោគមមែនយុត្តសាស្ត្រទេមនោគមបែបយុត្តសាស្ត្រច្រេះស៊ីដែកឫស្សីរីគុំបន្សោកស្នៀតខ្ញុំនឹងយករូបមន្តនឹងដើម្បីយកមកបកស្រាយជាមួយនឹងការបកស្រាយនៅអវបត្តិនយោបាយថ្មីរបស់ពួកគេបងប្អូនអាទស្សនៈនឹងនៅក្នុងបរិបទនឹងវាអត់បានការអីទេមេបញ្ហាបងប្អូនសំបីតែយើងរៀនជាយើងរៀនពេទ្យយើងរៀនផ្សំថ្នាំយើងរៀនសម្លាប់មេរោគដើម្បីយើងដាក់ថ្នាំសម្លាប់មេរោគទៅបានវាតើតើយើងដឹងប្រភេទនៃមេរោគនោះបើកាលណាយើងឃើញនៅមេរោគនោះហើយយើងដឹងនៅប្រភេទនៃមេរោគនោះហើយហើយយើងដាក់ថ្នាំទៅទៅវាត្រូវហើយបើយើងចង់សម្លាប់មេរោគហើយយើងចេះតែផ្សំថ្នាំទៅពីទៅវាយថ្នាំទៅពីនិយាយចឹងវវបងផូលីនគាត់គ្រូសាបងរីគាគាត់រៀនខាងផ្នែកថ្នាំខ្ញុំនិយាយមិនត្រូវទេកុំថាថាបានណាខាងផ្សំថ្នាំប្រសិនណាបើយើងចេះតែវាយថ្នាំទៅពីទៅពីហើយរោគនឹងមិនជឿអើមិនជាដាក់មិនត្រូវដើម្បីព្យាបាលរោគនឹងឲ្យជាបានលុះត្រាណាតែយើងដឹងរោគសញ្ញារបស់វាហើយយើងទៅសម្លាប់អារោគសញ្ញារបស់វានឹងអានឹងទៅវាមិនរីករាលដាលហើយវានឹងមិនធ្វើទុកដល់យើងហើយបើដូចអស់លោករាល់ថ្ងៃនេះណាគឺចេះតែវាយថ្នាំតែប្រទេសតែផ្ដាស់ទេឥឡូវនឹងវល់ឲ្យវាយថ្នាំតែប្រទេសតែផ្ដាស់ឥឡូវបងប្អូនជួនរួមជាតិ
មេរោគគឺហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាគឺជាមេរោគសម្រាប់ប្រទេសកម្ពុជាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកដែលយួនបង្កើតអានឹងគឺជាមេរោគឥឡូវយើងដឹងមេរោគហ្នឹងហើយយើងដឹងទៀតយើងដឹងថាគេបំផៃយើងមិនអោយយើងរួមគ្នាបានទេមិនអោយអ្នកប្រជាធិបតេយ្យរួមគ្នាបានទេយើងដឹងទាំងអស់យើងដឹងហើយថាពួកមេរោគហ្នឹងវាមកតាមច្រកណាវាចូលតាមច្រកណាវាយកស្អីមកអោយយើងស៊ីវាយកលុយអោយយើងស៊ីវាយកការសម្លុតគំរាមកំហែងបំផិតបំភ័យការកម្លាំងសពបែបយ៉ាងទាំងអស់វាយកអាទាំងអស់ហ្នឹងមកបំភ័យយើងយើងដឹងទាំងអស់បណ្ឌិតបញ្ញវន្តហ្នឹងក៏ដឹងអ្នកណាជាមេរោគយួនបើយួនជាមេរោគហេតុអីបានជាលោកបណ្ឌិតថាខ្មែរនិងខ្មែរឆ្លោះគ្នារឿងខ្មែរដែលវាមានថ្ងៃហ្នឹងបងប្អូនមើលព្រឹត្តិការណ៍ប្រវត្តិសាស្ត្របងប្អូនត្រឡប់ទៅមើលកាលពី400ឆ្នាំមុនបងប្អូនត្រឡប់ទៅមើលប្រវត្តិសាស្ត្រយួនឆ្លៀនពៀនខ្មែរតាំងតែពី400ឆ្នាំមុនដែលចាប់ផ្ដើមឆ្លៀនពៀនខ្មែរកាន់តែខ្លាំងរហូតដល់ឆ្លៀនពៀនខ្មែរយករវាងថៃជារវាងសៀមជាមួយនឹងយួននឹងពុះកម្ពុជាជាពីរពុះកម្ពុជាជាពីរបញ្ហាខ្មែរទាំងសង្គ្រាមស៊ីវិលទាំងសង្គ្រាមអីមកទល់គ្នាពេលហ្នឹងសិតតែបរទេសឆ្លៀនពៀនទាំងអស់ធ្វើឲ្យខ្មែរសម្លាប់គ្នាទាំងអស់ឥឡូវខ្ញុំដឹងខ្ញុំអាចនិយាយជាមួយលោកប្រធានសំរងស៊ីពីព្រោះខ្ញុំអាចនិយាយជាមួយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិពួកយើងមានមិត្តជាមួយនឹងសហគមន៍អឺរ៉ុបតាមរយៈកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារ91យើងមានមិត្តជាមួយសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិនិងអង្គការសិទ្ធិមនុស្សលើពិភពលោកយើងមានមិត្តរបស់យើងនេះមិត្តនេះគឺមិនមែនមិត្តឈ្លានពានកម្ពុជាទេសំបញ្ជាក់មិត្តអ្នកប្រជាធិបតេយ្យទាំងអស់នេះមិនមែនជាមិត្តដែលឈ្លានពានកម្ពុជាកេងប្រវាញ់ទឹកដីកម្ពុជាកេងប្រវាញ់កោះត្រល់កេងប្រវាញ់កោះដីទឹករបស់កម្ពុជាឬក៏កេងប្រវាញ់ទៅលើកម្មសិទ្ធិដីធ្លីប្រជាជនដូចចិនដូចយួនឡងមិត្តរបស់ពួកយើងអត់ប្រមាថនិយាយទេឥឡូវថាដោយសារតែបរទេសឥឡូវថាដោយសារអាមេរិកដោយសារអឺរ៉ុបដោយសារអីខ្ញុំនិយាយបានប៉ុន្តែពួកអស់លោកឯងត្រូវទៅសួរហ៊ុនសែនមើលហ៊ុនសែនឈប់បម្រើយួនហើយឬនៅទៅសួរគណៈបកប្រជាជនមើលឈប់បម្រើចិនហើយឬនៅអស់លោកទៅនិយាយមួយពួកគាត់មេរោគគឺហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាអស់លោកត្រូវទៅនិយាយជាមួយហ៊ុនសែនទៅប្រាប់គាត់សួរគាត់មើលហើយឲ្យគាត់សារភាពមកគាត់ឈប់បម្រើចិនយួនហើយគាត់ឈប់កាត់ទឹកកាត់ដីឲ្យចិនយួនហើយគាត់ឈប់ផ្ដល់ឱកាសសមិទ្ធផលអីឲ្យចិនយួនហើយហេតុអីបានជាលោកមិនផ្ដល់ទស្សនៈនឹងឲ្យហ៊ុនសែនបើលោកហ៊ានផ្ដល់ទស្សនៈនឹងឲ្យហ៊ុនសែនសួរអារឿងដែលខ្ញុំនិយាយមិញទៅហ៊ុនសែនអានឹងទៅហៅថាទស្សនៈថ្មីខ្ញុំនិយាយទៅហ៊ុនសែនខ្ញុំតវ៉ាទៅហ៊ុនសែន
ខ្ញុំសួរហ៊ុនសែនថាឈប់បម្រើយួនឈប់ធ្វើឆ្កែយួនហើយនៅឈប់ធ្វើអាយ៉ងយួនហើយឬនៅហើយបើឈប់ហើយបញ្ជាក់មកមានអីបញ្ជាក់មានអីបញ្ជាក់អានឹងជាទស្សនៈថ្មីហើយបើសិនណាជាទស្សនៈថ្មីរបស់អស់លោកវៃសំរងស៊ីវៃកឹមសខាវៃហ៊ុនសែនស្មើនឹងអស់លោកបន្តុះបង្អាប់គណិតគេកាលណាបើយើងបន្តុះបង្អាប់គណិតគេទស្សនៈអស់លោកនឹងគឺអត់អត់វែងទេពាក្យថាទស្សនៈទូលាយទស្សនៈល្អទស្សនៈណាក៏គេទទួលយកដែរហើយគេរកទស្សនៈអព្យាក្រឹតមួយដែលភាគីសំរងស៊ីក៏យកបានភាគីកឹមសខាក៏យកបានភាគីហ៊ុនសែនក៏យកបានលោកឯងចេះធ្វើទេពួកលោកឯងចេះធ្វើទេចេះធ្វើឲ្យយកបានទាំងសងខាងឯងអានឹងយើងមិនគិតពីគណៈបព្វជិជនអាយ៉ងយួនដឹងយួនថាគេព្រមដែរអត់ផងបើយើងសួរហ៊ុនសែនអញ្ចឹងឲ្យខ្មែរនិងខ្មែរនិយាយគ្នាហ៊ុនសែនថាចាំជប់សិនចាំខ្ញុំទៅសួរមេខ្ញុំសិនខ្ញុំទៅយួន2ថ្ងៃអីសិនសាកមើលមើលឥឡូវអស់លោកអស់លោកសាករបងគិតបន្តិចមើលអរិយាប័ត្រថ្មីធម្មពលថ្មីសកម្មភាពថ្មីខ្ញុំទុកបកស្រាយនៅពេលក្រោយខ្ញុំនិយាយតែពីប៉ុណ្្នឹងបានហើយបាទខ្ញុំសរុបមកវិញផ្នត់គំនិតថ្មីនិងទស្សនៈថ្មីទាំងពីរហ្នឹងក្រមវប្បធម៌ថ្មីសិតតែមិនអាចធ្វើបានទេបាទហើយមិនត្រឹមតែមិនបានទេវល់ទៅទៀតវល់ជាអ្នកចាស់ទៅទៀតហើយអន់ជាអ្នកចាស់ទៅទៀតហើយនឹងបង្កើតរឿងអាស្រូវឲ្យដល់នយោបាយតទៅទៀតអស់លោកមិនជឿខ្ញុំចាំមើលគ្រាន់តែអស់លោកនិយាយប្រមាណឃ្លាហ្នឹងអស់លោកដឹងថាយុវជនឆ្លោះគ្នាយ៉ាងម៉េចអស់លោកដឹងថាពេលដែលអស់លោកធ្វើសកម្មភាពហ្នឹងដឹងថាឆ្លោះគ្នាយ៉ាងម៉េចគេឆ្លោះគ្នាយ៉ាងម៉េចនៅពេលណាដែលយើងបង្កើតសកម្មភាពបង្កើតទស្សនៈដើម្បីឲ្យគេឆ្លោះគ្នាអានឹងវាអត់ថ្មីទេលោកអត់ថ្មីទេធ្វើឲ្យយុវជនឆ្លោះគ្នាធ្វើឲ្យជេរគ្នាឲ្យប្រមាថគ្នាអត់ថ្មីទេដើម្បីថ្មីមនុស្សម្នាក់ម្នាក់ត្រូវតែរៀនអប់រំចិត្តខ្លួនឯងខ្ញុំអាចជេរគេតែខ្ញុំអត់ចង់កលុំមួយគេទេគេអាចជេរខ្ញុំតែខ្ញុំអត់ចង់កលុំមួយគេទេឥឡូវខ្ញុំសួរបងប្អូនបងប្អូនណាធ្វើបាននេះខ្ញុំធ្វើតាំងតែពីខ្ញុំចាប់ផ្ដើមស្គាល់ជេមសុកស្គាល់ខាន់សវណ្ណអស់លោកដឹងមិញទេខ្ញុំឡាយខ្ញុំជេខាន់សវណ្ណខ្ញុំឌីលមើងងាយដល់បងជេមសុកទៅលើប្រព័ន្ធសង្គម Facebook ខែចូលឆ្នាំខែបុណ្យទានសួរខាន់សវណ្ណឲ្យតែមានកម្មវិធីបុណ្យប្រពៃណីខ្មែរខ្ញុំតែងតែផ្ញើសារជូនពរខាន់សវណ្ណនៅក្នុងថ្ងៃនោះខាន់សវណ្ណតែផ្ញើមកឲ្យខ្ញុំនេះវាតតែខ្ញុំផ្ញើទៅបានគាត់ផ្ញើខ្ញុំចូលទៅបងសុកសគុណជេមសុកគាត់ជេរដល់តម្រាយខ្ញុំទៀតខែចូលឆ្នាំខ្ញុំចូលខ្ញុំឆ្លោះគ្នានៅខាងក្រៅនិយាយខែចូលឆ្នាំទៀនខែមន្សន្តរដូវខ្ញុំទៅជូនពរគាត់ហើយខ្ញុំអត់ឆ្លោះមួយគាត់ទេ
អ្នកណាក៏ដោយបើយើងចង់ធ្វើជាអ្នកមានគំនិតថ្មីយើងចាប់ផ្ដើមរៀនពីអាហ្នឹងពីអរិយប័ត្ររបស់យើងហ្នឹងណាទស្សនៈអរិយប័ត្រប្រឆាំងលើទស្សនៈប្រើពាក្យអាក្រក់ពាក្យល្អដាក់គ្នាទៅវិញទៅមកប៉ុន្តែអត់គំនុំទេមែនថាឯងខាន់សវណ្ណឯងហើយចាំមើលអញបានឡើងធំហ៎ជើងឯងមកជាហៀងណាអញកាត់ចោលហើយអត់អញ្ចឹងឯងអត់អញ្ចឹងឯងហើយអានឹងអ្នកណាពង្រៀនយើងគឺយើងខ្លួនយើងជាអ្នកពង្រៀនយើងមិនមែនអាឡុងទៅពង្រៀនបងប្អូនទេមិនមែនអាឡុងទៅបង្កប់ថាអ្នកហែងទៅធ្វើអញ្ចឹងបានបានអត់ទេមនុស្សគ្រប់គ្នាទាំងអស់ត្រូវរៀនខ្លួនឯងធ្វើខ្លួនឯងអញ្ចឹងចាប់ផ្ដើមបានសន្តិភាពផ្លូវចិត្តហើយសូមយើងស្វែងរកសន្តិភាពផ្លូវកាយបន្ទាប់ពីយើងបានសន្តិភាពផ្លូវកាយហើយយើងត្រូវស្វែងរកសន្តិភាពផ្លូវវាចាហើយបើផ្លូវចិត្តរបស់អស់លោកចង្អៀតតូចប្រពន្ធកូនដៃហ្នឹងអស់លោកសំបីតែអ្នកទៅតវ៉ាជាមួយអស់លោកនៅក្នុងខមមិនអស់លោកមិនដឹងទាំងផ្ដល់ឱកាសឲ្យគេតវ៉ាផងចិត្តអស់លោកចង្អៀតយ៉ាងហ្នឹងតើអស់លោកទៅធ្វើម៉េចដូចជាករណីស្រីតូចស្រីតូចឥឡូវគាត់ខ្ញុំអាណិតស្រីតូចដែរស្រីតូចប្រកែតវ៉ាឥឡូវគេប្រឡប់គាត់អស់អលីងហើយស្រីតូចគាត់ជាលេខាធិការរបស់ខ្ញុំស្រីតូចគាត់ជាលេខាធិការរបស់ខ្ញុំសម្រាប់តវ៉ាជាមួយពួកអ្នកនេះហ្នឹងអេថាអញ្ចឹងណាស្រីតូចឥឡូវប្រៀបខលក៏ប្លុកគាត់ឥឡូវលោកអ៊ំឡៅមកហៃក៏ប្លុកគាត់សូនក៏ប្លុកគាត់យឹមស៊ីណានក៏ប្លុកគាត់មីសវណ្ណរាក៏ប្លុកគាត់ហើយស្រីតូចក៏តវ៉ាជាទស្សនៈវាទៅជាខណ្ឌសវណ្ណណាខាងគណៈបកប្រជាជនតសាខណ្ឌសវណ្ណចុះខ្ញុំហៅខណ្ឌសវណ្ណឆ្កែឆ្មាឆ្កែឆ្មាជាងពួកបងបងនោះទៀតដែលខ្ញុំគោរពទៀតប៉ុន្តែបងបងនោះខ្លើមតូចណាស់ប្រមាត់តូចណាស់កាពះតូចណាស់ចិត្តតូចណាស់ខណ្ឌសវណ្ណណាខ្ញុំហៅសតអាមឹងណាប៉ុន្តែខណ្ឌសវណ្ណអត់ដែរប្រឡប់ទេជាមួយស្រីតូចណាអត់ដែរប្រឡប់ទេហើយពួកអស់លោកបណ្ឌិតបញ្ញវន្តទាំងអស់នោះណាតវ៉ាអត់ឈ្នះស្រីតូចប្រឡប់គ្នាចាំគេអស់លោកចង់បង្កើតគំនិតថ្មីឯងចង់បង្កើតផ្នែកគំនិតថ្មីឯងខ្ញុំស្គាល់ស្រីតូចច្បាស់មិនមែនខ្មោចទេញៀនមិត្តភ័ក្តិមួយចំនួនស្គាល់ច្បាស់មិនមែនខ្មោចទេអញ្ចឹងសារហ្នឹងខ្ញុំចង់ប្រាប់ទៅអស់លោកថាអស់លោកប្រមាថតូចថ្លើមតូចចិត្តតូចចង្អៀតចង្អល់អញ្ចឹងហើយអស់លោកចង់ទៅបង្កើតគំនិតថ្មីស្អីមីសវណ្ណរាក៏ប្លុកគាត់ឥឡូវនៅតែកន្លែងមួយទេដែលហើយជេមសុកនឹងប្លុកគាត់ទៅយូរបាទប្លុកគាត់ទៅយូរតវ៉ាអត់ឈ្នះគាត់នោះបងប្អូនបើគេតវ៉ាជាទស្សនៈខ្ញុំចូលចិត្តអ្នកតវ៉ាជាទស្សនៈពេលខ្លះទៅដោយពេលខ្លះអាចារ្យរៀមឈ្មោះវាអាចារ្យរៀមចាន់រៀមអានោះចូលមកជេមកអញចូលមកជេខ្ញុំអត់ប្រឡប់ឲ្យជួនណាទេខ្ញុំអប់សុកទេខ្ញុំដាក់វាមកប្រៅទៅ
ខ្ញុំដាក់ទៅអតកែលហុងខ្វងខ្ញុំហៅវាអតកែលហុងខ្វងទៅឲ្យតែខ្ញុំហៅអតកែលហុងខ្វងអានោះវាខឹងវាខឹងចឡោតតតងពួកអានោះឆ្លៀកពាក់ស្អាតស្អាតតាំងខ្លួនវាជាតកែលហុងខ្វងវាដើរញ៉ែតស្រីទេប្រពន្ធក៏វាមិនគិតកូនក៏វាមិនគិតហើយវាជាតលោកសំរងស៊ីហើយអានោះមានយាតថោកថោកដល់កំពូលបាទមានយាតថោកដល់កំពូលហើយវាយកលោកប្រធានកម្មសខាមកធ្វើជាឧបករណ៍សម្រាប់វាបង្កើនប្រជាប្រិយភាពហើយនៅមានមនុស្សមួយចំនួនទៀតនៅមានមនុស្សមួយចំនួនទៀតយកប្រជាប្រិយភាពលោកប្រធានកម្មសខាមិនមែនយកប្រជាប្រិយភាពលោកប្រធាននេះកំពុងតែបំផ្លាញប្រជាប្រិយភាពលោកប្រធានកម្មសខានិយាយចំចេះតែមកទៅអញ្ចឹងបងប្អូនដែលតវ៉ាតាមខមមិនណាទោះជាគេដាក់រូបពិតក៏ដោយមិនរូបពិតក៏ដោយបើគេមិនចូលទៅជេរប្រមាថយើងទេយើងបាច់ប្រឡប់ទេជឿខ្ញុំទៅបើកចិត្តឲ្យទូលាយទៅទទួលយកគំនិតគេទៅគំនិតអស់លោកថាគំនិតនោះអាក្រក់អាគេសួរលោកគេសួរពេលខ្លះគេសួរលោកដោយសារគេដឹងហេតុផលណាជួនណាយើងអត់ដឹងទេជួនណាគេចេះគេមិនភ្លឺណាគេដឹងកលាបោករបស់យើងអញ្ចឹងមនុស្សអាក្រក់ច្រើនតែធ្វើអញ្ចឹងខ្ញុំមិននិយាយថាបងប្អូននឹងអាក្រក់ទេប៉ុន្តែបងប្អូនអន់ណាអន់ជាងពួកគណៈបព្វជិជនដូចជាខណ្ឌសវណ្ណនេះជាដើមអន់ណាអន់ជាងខណ្ឌសវណ្ណខណ្ឌសវណ្ណអត់ថ្លើមតូចទេខណ្ឌសវណ្ណថ្លើមធំធ្វើអញ្ចឹងរៀនពីខ្លួនឯងហើយកុំចង់ល្បីកុំចង់មោទនភាពដូចខ្ញុំអញ្ចឹងខ្ញុំជីវិតខ្ញុំគឺវាប៉ុណ្ណឹងហើយជាមួយនឹងសច្ចៈនោះបណ្ឌិតដូណាត់ហើយនឹងបណ្ឌិតក្បាលតូចនេះគឺមានតែប៉ុណ្ណឹងទេអត់មានអីទេ live facebook live យូរហើយមិនដែលពាក់អាវធំទេពាក់តែម្ដងគត់ live នៅក្នុង Sun TV បើអាចមាននេះទេបើ live នៅក្នុងកម្មវិធីហើយបើធម្មតាតែប៉ុណ្ណឹងមានអីជួនណាទៅឥឡូវនឹងវាក្តៅទៀតនឹងចង់ទាំងអាពាក់អាវកាក់ live ទៀតផងខ្ញុំមិនទៅខ្វល់អីទេណាប៉ុន្តែមើលទៅវាមិនទំនងណាវាមិនទំនងអញ្ចឹងហើយបានជាខ្ញុំថាឲ្យបងប្អូនហើយបងប្អូនគ្រាន់តែផ្នត់គំនិតថ្មីឆ្លងកាត់មនុស្សផងទស្សនៈថ្មីក៏អស់លោកឆ្លងកាត់អត់រួចផងគ្រាន់តែគេផ្ដោតទស្សនៈស្រាប់តែអស់លោកប្លុកគេចោលអស់សូណារ៉ូប្លុកសៃតូចសរោសុវិជ័យប្លុកសៃតូចមីកសវណ្ណារាប្លុកសៃតូចហើយសរោសុវិជ័យប្រាប់ទាំងប្រពន្ធឲ្យប្លុកសៃតូចទៀតទាំងប្រពន្ធណាប្លុកសៃតូចទៀតប្រៀបកប្លុកយឹមស៊ីណានប្លុកគាត់អឺលោកតាឡៅបង្ហៃប្លុកគាត់មានអ្នកផ្សេងទៀតប្លុកគាត់ទៀតគាត់គ្រាន់តែតវ៉ាហើយសៃតូចតាំងពីដើមមកគាត់មិនមែនដែលចេះជាអីគាត់អ្នកតវ៉ាមតិគាត់អ្នកតស៊ូមតិអញ្ចឹងសរុបមកឆ្លងអត់រួចគ្រាន់តែចេញក្បាលមកបង្កើតអាទៅធ្វើសមាជឲ្យមិនទាន់ទាំងបានអីផងចេញមកឌៀមតាមលៀបពណ៌ជេរប្រមាថដល់ពេលគេដាក់ទៅវិញទៅថាគេនឹងជាអ្នកលៀបពណ៌ជេរប្រមាថណែវាទៅជាចេះចេញមកឌៀមតាមឲ្យគេមិនដាក់គេមិនខោក
ហើយនៅសុកសុកមកឌៀមតាមដូចដូចចឹងបាននៅស្រុកនេះអាខ្លះដើរធ្វើកតេកតើគេអត់ធ្វើអីផងស្រាប់តែដើរធ្វើពឹងពឹងកតេកតើដាក់គេហ្នឹងផាច់កតាមុខគេដាក់កតាមុខញិនអាញិនអាហ្នឹងចឹងណាគេអត់ដឹងរឿងទេខ្លួនឯងហ្នឹងចេញមកទៅសេនៅក្នុង Facebook ហើយខ្ញុំស្ទូចបានហើយយកទៅស្លស៊ីហើយចេះមួយចុះពីរផាំងផាំងដល់ពេលគេវាយផាំងផាំងសេចយំតាម Facebook ថាគេនឹងចោតលៀបពណ៌ចោតប្រកាន់អីអីក៏កំណត់ឈួតអីក៏ឈួតមែនណាកំណត់ណាកំណត់អត់ណាហើយចង់បកកើតវប្បធម៌ថ្មីស្អីបាទថ្មីស្អីរៀនសិនទៅរៀនធ្វើចិត្តខ្លួនឯងឲ្យបានណាបើខ្ញុំថាប៉ុណ្្នឹងធ្វើបានណាណាលោកហ៊ុនសែនណាគេជេរគាត់ណាគាត់ធ្វើបានណាហ៊ុនសែនណាគាត់ធ្វើបានទាំងអស់អស់លោកមិនស្មើនឹងហ៊ុនសែនផងចង់ទៅបកកើតកំណត់ថ្មីទៅទៅជួយហ៊ុនសែនលោកសំរងស៊ីលោកប្រធានកឹមសខាគាត់ធ្វើបានណាពួកចាស់ចាស់ដែលអស់លោកថាចាស់ចាស់ទាំងអស់គ្នាមិនត្រូវគ្នានឹងណាគាត់ចំណាប់ជើងអស់លោកឆ្ងាយណាស់អស់លោកមិនបានមកកូនកញ្ចក់ផងប៉ិតណាស់ថាគេធ្វើនយោបាយឆ្លោះគ្នាទាស់តែងគ្នានឹងដោយសារអីដោយសារតែមានអនយោបាយនៅពីក្រៅនៅពីក្រោយវាជាហ៊ុនសែនហើយយើងនេះយើងបណ្ឌិតបញ្ញវន្តនេះអត់ប្រមមកឈរនៅខាងសាយនេះដើម្បីជួយខ្មែរទេយើងសុកចិត្តបំបែកកម្លាំងហើយបើបំបែកកម្លាំងគ្នានេះវាជាយុទ្ធសាស្ត្រយូនម៉ាស់ហើយបើយើងដឹងថាហ៊ុនសែនគេនៅពីក្រោយខ្នងហើយគាត់មិនអាចមកតាមយើងបានទេយើងចង់ជួយគាត់ចង់ជួយហ៊ុនសែនវាតតែយើងប្រមូលគ្នាមកនៅខាងអ្នកប្រជាធិបតេយ្យទាំងអស់ឲ្យតែយើងប្រមូលគ្នាមកនៅអ្នកប្រជាធិបតេយ្យទាំងអស់អំណាចហ៊ុនសែនចុះបើអំណាចហ៊ុនសែនចុះលោកហ៊ុនសែនគាត់មានលេសថាដោយសារតែប្រជាជនមិនបោះឆ្នោតឲ្យអញ្ចឹងអំណាចខ្មែរកាន់តែខ្លាំងអំណាចយួនកាន់តែខ្សោយមកលើការគ្រប់គ្រងគណបកប្រជាជនកម្ពុជាអស់លោកក្រនតែចំណុចថ្មីប៉ុណ្ណឹងអស់លោកគិតមិនយល់ផងចាំបាច់ខ្ញុំនិយាយចាំបាច់ឲ្យខ្ញុំនិយាយបើអស់លោកប្រមូលគ្នាបោះបង់អាគំនុំគុំគួនបុគ្គលនឹងចោលបើអស់លោកមិនទាន់បោះបង់អាគំនុំគុំគួនបុគ្គលនឹងចោលបើអស់លោកមិនទាន់បោះបង់ការមាននេះចោលទេអស់លោកកើតជំងឺតួឯងទេអស់លោកទៅបង្កើតស្អីថ្មីថ្មីទៅក៏វានៅតែដដែលហ្នឹងវាគ្មានអីក្រៅតែពីបាក់ពួកនិយមនឹងទេវាអត់មានអីក្រៅតែពីនឹងទេចេញមកឌីលគេទេឡើយនឹងឥឡូវថាពួកយើងឌីលថាអ្នកចាស់ឌីលអញ្ចឹងឯងអ្នកថ្មីនឹងឌីលអត់ឌីលដូចគ្នាអញ្ចឹងបើឌីលដូចតែគ្នាហើយបកកាច់យកបកកើតថ្មីស្អីសំទោសខ្ញុំនិយាយឲ្យធ្ងន់ធ្ងន់តិចទៅដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋនឹងយកពិចារណាអានឹងគឺជាចំណុចខ្ញុំបញ្ចូលទស្សនៈប៉ុណ្ណឹងចុះទុកឲ្យលោកសច្ចៈត្រឹកឡើងគាត់ត្រូវការនិយាយអីទៀតនិយាយចុះបាទខ្ញុំជូនប៉ុណ្ណឹងថ្ងៃហ្នឹងបាទជូនប៉ុណ្ណឹងហើយបើមានទៀតតទៀតមានទៀតតទៅទៀតហើយសុំទោសខ្ញុំសុំទោសបងបងទាំងអស់ហ្នឹងខ្ញុំសុំទោសមែនខ្ញុំនិយាយហើយខ្ញុំអត់ចេះលាក់ទេខ្ញុំនិយាយហើយហើយខ្ញុំអត់មានខឹងពួកបងបងទេប៉ុន្តែបងបងប្អូនប្អូនអាចខឹងខ្ញុំបានខឹងចោះព្រោះខ្ញុំគិតថាខ្ញុំវាអត់មានបាក់ពួកទេខ្ញុំអត់មានគ្នាខ្ញុំមានតែ2អ្នកសច្ចៈអីចឹងទៅយូរណាទៅជែកគ្នាលេងចឹងទៅបើថាមិនស្រួលទេនិយាយដើមស្រីស្រីឲ្យស្រីស្រីជេរលេងត្រុលអីចឹងទៅហើយសើចលេងអីចឹងទៅតែប៉ុណ្្នឹងហើយបើថាមើលទៅរៀងប្រទេសជាតិរៀង
มันស្រួលអីជួយទប់ទល់អ្នកណាលេលើលេលើអីមកសម្រាប់អ្នកប្រជាធិបតេយ្យឯហ្នឹងគឺត្រូវហើយអញ្ចឹងខ្ញុំអត់មានមហិច្ឆតាខ្ញុំអត់មានមហិច្ឆតាមហិច្ឆតាខ្ញុំចង់ឃើញអ្នកប្រជាធិបតេយ្យរួមគ្នាចង់ឃើញខ្មែររួមគ្នាអាហ្នឹងគឺជាមហិច្ឆតារបស់ខ្ញុំហើយហើយអ្នកឯងចង់បានយកអីក៏យកទៅខ្ញុំអត់ចង់បានអីទេខ្ញុំគ្រាន់តែចង់បានថាឲ្យតែសុខស្រួលបួលខ្ញុំបានទៅលេងបងប្អូនសាច់ញាតិស្រុកទេខ្ញុំគឺបានអត់មានបញ្ហាអីទេណាយកអីយកទៅខ្ញុំសុំតែប៉ុណ្្នឹងតាអញ្ចឹងហ่ะបានបងប្អូនត្រូវធ្វើអញ្ចឹងបាទរឿងមួយទៀតឥឡូវរឿងវប្បធម៌ថ្មីខ្ញុំស្លេះប៉ុណ្្នឹងមិនមែនបញ្ចប់ទេស្លេះខ្ញុំស្លេះនៅវីដេអូហ្នឹងហើយខ្ញុំនឹងទៅសេនឹងនៅពេលក្រោយនិយាយរឿងងាកត្រឡប់ទៅរឿងកំពុងសោមបន្តិចងាកទៅរឿងកំពុងសោមពាក់ព័ន្ធជាមួយគ្នានឹងនៅពេលដែលគេបដូរចវាយខេតគួចចម្រើនពីកំពុងចាមទៅធ្វើចវាយខេតនៅកំពុងសោមមានបងប្អូនយើងមួយចំនួននោះគាត់សប្បាយចិត្តណាគួចម្រើនទៅអូគាត់ដាក់អាគោលនយោបាយ13ចំណុចអូគួចម្រើនគាត់ណក់ឃើញគាត់ទៅចាប់អាកន្លែងឡានទៅស្ទូកឡានទៅបិទអាការដ្ឋានឡានអើទៅផ្អាកមិនឲ្យអាគារសាងសង់មាន5កន្លែងបងប្អូនសប្បាយចិត្តថាអូអនុវត្តត្រឹមត្រូវធម្មត្រង់ល្អខុសបជាពរដ្ឋខ្មែរនៅតែចាញ់បោករបបលោកហ៊ុនសែននឹងតន្តែលហេតុអីបានជាខ្ញុំថាចាញ់បោកឯងហេតុអីឯងខ្ញុំប្រាប់អំពីវិធីរកស៊ីរបស់គណៈបកប្រជាជនកម្ពុជាវិធីពុករលួយរបស់គណៈបកប្រជាជនកម្ពុជាចវាយខេតណាក៏ដោយមន្ត្រីណាក៏ដោយចវាយស្រុកក៏ដោយសាក់តូចក៏ដោយសាក់ធំក៏ដោយសាក់ទៀបសាក់អីក៏ដោយផ្នែកកំណត់និងសកម្មភាពរបស់គណៈបកប្រជាជនការផ្ទេរផ្ទូតំណែងពីកន្លែងមួយទៅកន្លែងមួយចវាយខេតមួយដែលទៅដល់កន្លែងខេតណាមួយដែលខ្លួនទើបតែទៅបើសិនណាជាខេតនោះជាខេតតំបន់សេដ្ឋកិច្ចតំបន់សេដ្ឋកិច្ចអ្វីមួយឧបមាថាផ្នែកអេឡិចត្រូនិកឬក៏ផ្នែកមេកានិកផ្នែកអីចឹងឧបមាចឹងឬក៏ផ្នែកសាងសង់ផ្នែកអីចឹងស្ថាបត្យកម្មអញ្ចឹងចវាយខេតបើសិនណាជាផ្លាស់ទៅដល់កន្លែងនឹងហើយគេត្រូវតែបង្ហាញអតិពលគេហើយការបង្ហាញអតិពលនឹងគឺជាការដែលគេចាប់ផ្ដើមចាប់1ចាប់2ចាប់3ចាប់4ដើម្បីឲ្យអា20 30 40 50ហ្នឹងដើម្បីទៅសុំស្គាល់គេអាការទៅសុំស្គាល់ចវាយខេតហ្នឹងគឺជាការដែលយកលុយទៅសោកនឹងឯងយល់ទេបងប្អូនយល់ទេចវាយខេតណាក៏ដោយឲ្យតែទៅដល់ខេតណាមួយគេចាប់ផ្ដើមធ្វើអ្វីមួយដើម្បីរកលុយហើយគេបង្កើតអតិពលអីមួយគឺរបៀបគណៈបកប្រជាជនគឺចឹងគ្រប់កន្លែងមិនថាត្រឹមចវាយខេតទេតាំងពីអាថ្នាក់លើដល់ថ្នាក់ក្រោមតំណែងស្អីក៏ដោយ
ឲ្យតែគេផ្ដល់តំណែងឲ្យទៅកាន់អ្វីមួយហើយទៅដល់ខេត្តហ្នឹងគឺចាប់ផ្ដើមបញ្ចេញរិទ្ធបញ្ចេញរិទ្ធនឹងរកលុយណាមិនមែនបញ្ចេញរិទ្ធធម្មតាទេបញ្ចេញរិទ្ធយកលុយបងប្អូនតាមដាននៅពេលដែលគួចចម្រើនទៅដល់កំពង់សោមគួចចម្រើនចាប់ផ្ដើមអនុវត្តគោលនយោបាយដែលគួចចម្រើនបានប្រកាសថាអា13ចំណុចរបស់ខ្លួននឹងគឺស្ទូចយកឡានយកអីទៅមានអីទៅស្ទូចយកឡានចិនដែលលក់មួយចំនួននឹងអត់ត្រឹមត្រូវបានអាសយសភាពនេះអាអាច7នេះអាអាចអា7កើតចេញពីដុំអាចនេះអាសយសភាពនឹងគេគឺជាអ្នកគូចេនាំពួកចិនដតៃដតៃដើម្បីទៅឲ្យស្គាល់គូចម្រើនឥឡូវបងប្អូនមានឃើញណែអំពើកើតពីអាចរបស់សួយសយសភាពនាំចិនទៅជួបគួចចម្រើននេះបន្ទាប់ពីគួចចម្រើនចាប់ដើមចាប់អាឡានស្ទូចឡានចិននឹង2 3មកអានឹងរបៀបរកលុយគណៈប្រជាជនកម្ពុជាគឺគេធ្វើអញ្ចឹងបើគេមិនបង្កើតអំណាចនឹងទេគេឲ្យអាអ្នកអញ្ចឹងអាចិនដតៃដល់វាឃើញអញ្ចឹងវាឃើញអញ្ចឹងវានាំគ្នាបុកទៅសុំស្គាល់គួចចម្រើនទៅសុំស្គាល់គួចចម្រើនតកែរោងចក្រតកែសហគ្រាសឬក៏អ្នករកស៊ីនានាហ្នឹងគេនាំគ្នាទៅជួបគួចចម្រើនហើយទៅដល់ហ្នឹងគឺមានស្រោមសវត្ត1 1 1 1 1 1ទៅអីចឹងទៅនេះហើយជាវិធីរកស៊ីរបស់គណៈបកប្រជាជនមិនមែនតែកំពុងសោមមែនតែគួចចម្រើនទេគួចចម្រើននេះណាចេះពុករលួយតាំងពីខ្លួនឯងនៅកាន់អភិបាលខណ្ឌនេះគួចម្រើនលក់អភិបាលកាតែខ្លួនគួចម្រើនបងប្អូនតាមមើលគួចម្រើនតាំងពីគាត់មិនទាន់ទៅធ្វើចវាយខេតនៅកំពង់ចាមគាត់កាន់ជាអភិបាលខណ្ឌនៅរាជធានីភ្នំពេញតើគួចម្រើនលក់អីខ្លះគ្រាន់តែគួចម្រើននឹងអត់ទាន់មានរឿងអាស្រូវពីរឿងនឹងដោយសារគួចម្រើននឹងគាត់ប្រកែអារឿងចេះចែកឲ្យស្មើភាពគ្នាគាត់មិនលោភលន់ពេកគាត់ចេះចែករឿងគួចម្រើនដែលដឹកនាំធ្វើជាអភិបាលខណ្ឌមួយចំនួនមានបញ្ហាពីទឹកពីដីបើយើងដឹងបានដឹងរបៀបគេរកស៊ីអញ្ចឹងដោយលោកសច្ចៈគាត់ធ្លាប់និយាយអញ្ចឹងលោកសច្ចៈមានចាំទេលោកសច្ចៈធ្លាប់បាននិយាយថាការដែលលោកសច្ចៈនៅធ្វើជាកងកម្លាំងអន្តរាគមន៍លោកសច្ចៈក៏ធ្លាប់បាននិយាយពីរឿងផៃវណ្ណៈអីលោកសច្ចៈបានណាដើម្បីរកលុយបានដើម្បីគៀងកលុយបានទៅកាន់មេប៉ុស្តិ៍មួយទៅកាន់អីមួយតើតើធ្វើអីមួយឲ្យខ្លាំងដើម្បីឲ្យល្បីនៅក្នុងនោះដើម្បីឲ្យគេទៅស្គាល់ខ្លួនរបៀបធ្វើការគួចម្រើននឹងមេសច្ចៈមេសច្ចៈគួចម្រើននឹងពីដើមឡើយចេញមកពីក្រុមក្មេងវត្តទេប៉ុន្តែប្រវត្តិគាត់ខ្ញុំមិនទាន់ច្បាស់លាស់នៅឡើយទេណាមិនទាន់ច្បាស់លាស់នៅឡើយទេវាមានក្រុមមួយចំនួនលោកហ៊ុនសែនបដិបត្តិក្រុមនឹងក្រុមក្មេងវត្តមួយក្រុមនឹងជាទូទៅខណ្ឌមានជ័យខណ្ឌដូនពេញយេសៃតូចខណ្ឌមានជ័យខណ្ឌដូនពេញនឹងគួចម្រើននឹងលក់អាឡែងផ្សារលក់ដីឥឡូវនឹងខ្លាយទៅជាបរិយអីទាំងអស់អាដីដែលគួចម្រើនលក់នឹងខ្លាយទៅជាបរិយខ្លាយទៅជាស្អីពេញទឹកពេញដីបរិយមិញហួតបរិយស្អីស្អីស្អី
ហើយបងប្អូនខ្មែរអើយហេតុអីបានជានេះពិសេសបងប្អូនអ្នកគាំទ្រគណៈបព្វសង្គ្រោះជាតិនេះមានខ្លះគេទៅសុវ័យចិត្តជាមួយនឹងគូចម្រើនដែររបៀបលោកហ៊ុនសែនប្រព័ន្ធដឹកនាំលោកហ៊ុនសែននេះគ្រាន់តែចេញកាឡាមកអ្នកដែលស្គាល់របបលោកហ៊ុនសែនគ្រាន់តែចេញកាឡាមកគេដឹងថាបោកបាត់ទៅហើយហើយហេតុអីបានជាបងប្អូននៅតែជឿចឹងបងប្អូនធ្វើយ៉ាងច្រើនតែប៉ុណ្ណឹងហូយ៉ាងច្រើនមួយឆ្នាំយ៉ាងយូរបងប្អូនភ្លេចតិចគួរចម្រើនឬក៏របបទីក្រុងភ្នំពេញនឹងធ្វើដដែលមិនមែនរឿងតែកំពុងសៅមួយទេច្បាយខេតណាក៏ដោយបងប្អូនចាំមើលច្បាយខេតដែលផ្លាស់ទៅទទួលតំណែងជំនួសគួរចម្រើនពីព្រះវិហារជាមួយនឹងច្បាយអភិបាលខេតរងពីស្វាយរៀងទៅធ្វើច្បាយខេតនៅព្រះវិហារចាំមើលមើលគេបង្កើតអធិពលអីគេទៅបង្កើតអីអញ្ចឹងអត់ចម្លែកទេរបបហ៊ុនសែននេះគឺជារបបរកលុយឡើងជាច្បាយខេតហ្នឹងមិនអស់តិចទេណាបងប៉ាក់មិនអស់តិចទេណាតម្រាំមកបានច្បាយខេតហ្នឹងបើមិនរោលុយដើម្បីទៅយកទៅស្រង់ដើមវិញធ្វើម៉េចនឹងកើតរបបហ៊ុនសែនហ្នឹងគឺអញ្ចឹងហើយបើអញ្ចឹងហើយបងប្អូននៅតែជឿដល់ណាទៀតអូខេបងប្អូនបើបងប្អូនមានបេះដូងជាតិបងប្អូនអត់អាចធ្វើទៅរួចទេប៉ុន្តែបើបងប្អូនមិនមានបេះដូងជាតិគិតពីផលប្រយោជន៍ខ្លួនឯងនិងក្រុមគ្រួសារខ្លួនឯងអូខេបងប្អូនទៅបានទៅបានប៉ុន្តែជាតិអនាគតយើងបានផលប្រយោជន៍លុយកាក់ពីការបំភ្លេចបំផ្លាញជាតិខ្លួនយើងតែថ្ងៃក្រោយយើងបាត់បង់ភាពជាម្ចាស់យួនខ្លាយទៅជាម្ចាស់ខ្មែរអញ្ចឹងអានយោបាយបន្លប់ហ្នឹងអស់លោកបណ្ឌិតបញ្ញវន្តត្រូវតែគិតហេតុអីបានជាអស់លោកបណ្ឌិតបញ្ញវន្តហ្នឹងមិនព្រមគិតរឿងហ្នឹងមិនព្រមគិតរឿងហ្នឹងតែគិតតែរឿងអីតែប្រទេសតែប្រដាសអញ្ចឹងបានថាអញ្ចឹងខ្ញុំសូមឆ្លៀតឱកាសនិយាយពីចំណុចហ្នឹងបន្តិចប៉ុណ្្នឹងចុះបងប្អូនសូមអធិស្ឋានខ្ញុំមានការសោកស្ដាយហើយខ្ញុំមិនបន្តអីទៀតទេរឿងគួរចម្រើនខ្ញុំនិយាយប៉ុណ្្នឹងហើយរឿងបាក់អាគារនោះខ្ញុំនឹងពិចារណាបន្ថែមទៀតអាគារនេះខ្ញុំបាននិយាយហើយថាជាបំណងដែលគេបង្កើតព្រឹត្តិការណ៍អាគារនឹងគឺគេត្រូវធ្វើឲ្យបាក់ចឹងហ្មងបើមិនអញ្ចឹងឯងលោកហ៊ុនសែនមិនមែនចិត្តធေါ်ដល់ម្លឹងឯងគឺលោកហ៊ុនសែនគឺធ្វើបុណ្យលុបលាងបាបធ្វើបុណ្យលុបលាងបាបប៉ុន្តែខ្ញុំនឹងសិក្សាពីរឿងនឹងបន្ថែមទៀតខ្ញុំនៅតែមិនជឿថាអាគារនឹងវាដួលរលំដោយខ្លួនវាទេវាគឺជាចេតនារបស់មនុស្សធ្វើឲ្យមានបំណងដួលអញ្ចឹងតែម្ដងបាទបាទអរគុណណាបងប្អូនខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណឹងចុះដោយសារខ្ញុំក្តៅផងខ្ញុំអត់មានម៉ាស៊ីនត្រជាក់អត់មានកង្ហារព្រោះខ្ញុំអត់បើកម៉ាស៊ីនអត់បើកកង្ហារឬក៏ម៉ាស៊ីនត្រជាក់ទេបាទហើយមកពីធ្វើការវិញអត់ទាន់បានមួយទឹកទេមកអង្គុយឡាយអញ្ចឹងបាទខ្ញុំមុខអត់សូវរៀងស្រស់បាទអត់ទាន់បានមួយទឹកទេឆ្លៀតឡាយជួបបងប្អូនសិនបាទអរគុណណាស់ចំពោះការចំណាយពេលវេលាមកតាមដានខ្ញុំអត់បានអានខមមិនទេបងប្អូនណាសូមអធិស្ឋានបើមានពេលខ្ញុំនឹងតបខមមិននៅពេលក្រោយហើយខ្ញុំអរគុណចំពោះការខមមិនយោបល់ល្អល្អហើយនឹងអរគុណចំពោះការរិះគន់និងការជេរគឺអរគុណទាំងអស់បាទ
ហើយចុងបញ្ចប់ខ្ញុំកណ្ណាខ្ញុំបាទសូមប្រគេនពរនិងជូនពរដល់កណ្ណាកុមចាស់បងប្អូនសូមឲ្យកណ្ណាកុមចាស់បងប្អូនជួបប្រទះទៅនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិញ្ញៈកុំបីឃ្លៀងឃ្លាតឡើយហើយសូមឲ្យបងប្អូនខិតខំរួមគ្នាតស៊ូដើម្បីប្រទេសជាតិយើងទាំងអស់គ្នាហើយចុងបញ្ចប់នេះសូមបងប្អូនស្ដាប់បទចម្រៀងកូនខ្មែរអើយភ្ញាក់ខ្លួនឡើងទាំងអស់គ្នាដូចតទៅបាទអង្គនេះចាងអើយកម្មខ្មែរ
ងខ្មែរយើងនាំឲ្យគ្នាថាពងសាវតាខ្មែរឲ្យបានអង្គងវងខ្មែរត្រូវរួមគ្នាការពារជាតិអើយដេញពួកអាយ៉ងអើយលោកជាតិអើយអណាងអើយខ្មែរអើយតើបខ្មែរបានសុខស្បាយអើយជាតិរួចទុកហើយព្រោះជាអមតៈភ្នាក់ឡើងគង់ខ្មែរ